ជាតិរបស់ខ្លួនទាំងអស់គ្នាហើយមិនបានមិននិយាយថាខំវាសនាទៅមិនរួចទេមិនបានខ្ញុំទៅមិនរួចខ្ញុំអត់យល់ខ្ញុំដែរនិយាយថាខ្ញុំទៅរួចពីថ្ងៃណាខ្ញុំនិយាយថាខ្ញុំមកគៀងកកម្លាំងប្រជាពលរដ្ឋចូលរួមកសាងសង្គមជាតិទាំងអស់គ្នាស្រាប់តែគេនិយាយថាខំវាសនាទៅមិនរួចខ្ញុំនិយាយថាអើទៅមិនរួចហ្នឹងវាមែនហើយពីព្រោះអញក៏មិនដែរនិយាយថាទៅរួចដែរជាង4000ម៉ោងហ្នឹងបងប្អូនខ្ញុំមិនដែរនិយាយថាទៅរួចទៅមិនរួចរឿងខ្លួនខ្ញុំតែម្នាក់ឯងទេគឺខ្ញុំយល់ថាដើម្បីកសាងសង្គមមួយឲ្យរីកចម្រើនវាទាល់តែប្រជាពលរដ្ឋនៃប្រទេសហ្នឹងចូលរួមធ្វើការងារទាំងអស់គ្នាបងប្អូនសង្កេតគិតត្រិះរិះពិចារណាទៅលើពាក្យថាប្រជាធិបតេយ្យបន្តិចមើលគឺជាសង្គមមួយដែលពលរដ្ឋជាម្ចាស់ពាក្យថាម្ចាស់ហ្នឹងគឺមានសិទ្ធិក្នុងការគ្រប់គ្រងចាត់ចែងវាសនាប្រទេសជាតិដោយខ្លួនឯងអ្នកតំណាងដែលខ្លួនជ្រើសរើសតាមអាណត្តិត្រូវឋិតនៅក្រោមអធិបុលរបស់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសជាប្រចាំអ្នកតំណាងដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យធ្វើជាតំណាងត្រូវឋិតនៅក្រោមអធិបុលរបស់ប្រជាពលរដ្ឋជាម្ចាស់ជាប្រចាំដល់ពេលឥឡូវគេនិយាយថាប្រជាធិបតេយ្យប្រជាពលរដ្ឋជាម្ចាស់នឹងត្រូវបានសម្ដែងតែថ្ងៃបោះឆ្នោតប្រជាពលរដ្ឋជាម្ចាស់ប្រទេសតើអ្នកយល់ព្រមឬអត់បើអ្នកយល់ព្រមខ្ញុំទៅធ្វើម៉េចបើម្ចាស់ប្រទេសគឺយល់ព្រមហើយនឹងតែខ្ញុំយល់ថាបើប្រជាពលរដ្ឋជាម្ចាស់ប្រទេសដឹងការនឹងជាការពិតគាត់មិនព្រមទេក៏ប៉ុន្តែគាត់ច្រឡំគាត់ស្មានតែប្រជាធិបតេយ្យនឹងរើសបានអ្នកដឹកនាំល្អមកប្រជាធិបតេយ្យហើយជាពិសេសអ្នកនាំអាតវង្វេងគឺក្រុមគណៈបកប្រឆាំងដោតរដ្ឋាភិបាលដាក់អញ្ជលប្រជាធិបតេយ្យត្មងវាច្រឡំត្រង់ហ្នឹងធ្វើឲ្យមានការច្រឡំសឹងតែ4ដប់លានអ្នកច្រឡំទាំងអស់ឥឡូវនៅតែគេនិយាយរហូតដល់សប្ដាហ៍ហ្នឹងគេថាសិទ្ធិជាម្ចាស់ប្រទេសរបស់ប្រជាពលរដ្ឋហ្នឹងគឺមាននៅថ្ងៃបោះឆ្នោតហ្នឹងឯងតាមការសិក្សារបស់ខ្ញុំទៅលើពាក្យថាប្រជាធិបតេយ្យមិនមែនមានន័យថាបែបហ្នឹងឡើយប្រជាពលរដ្ឋជ្រើសរើសអ្នកតំណាងអ្នកតំណាងនោះត្រូវឋិតនៅក្រោមអំណាចរបស់ប្រជាពលរដ្ឋជាម្ចាស់ជាប្រចាំកន្លែងហ្នឹងជាចំណុចកលឹះដែលខ្ញុំនាំប្រជាពលរដ្ឋធ្វើបើអ្នកមិនចង់បានអើបើមិនចង់បានងាប់នៅក្នុងទៅមុខដូចម៉ែអញជាង10ឆ្នាំហើយហត់ពេកហើយស្ដាប់គ្នាមិនបាននៅតែខំវាសនាទៅមិនរួចខំវាសនាទៅមិនរួចអញមិនដែរនិយាយថាទៅរួចពីថ្ងៃណាអញងំឯងទាំងអស់គ្នាធ្វើតើបើឯងមិនចង់ធ្វើងក់អញខ្លួនតែមួយណាហើយអញមានលុយជាងឯងទៅទៀតមានអីមកត្រូវពាក់ព័ន្ធជាមួយនឹងការឈឺចាប់របស់ពួកឯងនិយាយស្ដាប់គ្នាមិនបានពួកគេទាំងអស់គេធ្វើជាអ្នកខ្លាំងប្រងឲ្យប្រជាពលរដ្ឋនឹងបោះឆ្នោតឲ្យរួចហើយតដេកធ្វើកូនវិញទៅចាំគេដឹកនាំប្រទេសឲ្យខ្លាំងគេប្រងធ្វើអញ្ចឹងពីព្រោះផ្នត់គំនិតរបស់ប្រជាពលរដ្ឋតាំងពីយូរមកហើយប្រជាធិបតេយ្យគឺអ្នកដឹកនាំល្អប្រជាធិបតេយ្យរបស់គាត់គឺតែប៉ុណ្ណឹងតែបោះឆ្នោតរើសបានអ្នកដឹកនាំល្អអ្នកដឹកនាំដែលធ្វើតាមឆន្ទៈរាជយករាជជាធំគឺអ្នកដឹកនាំនឹងគឺជាអ្នកដឹកនាំប្រជាធិបតេយ្យធ្វើតាមឆន្ទៈរាជពាក្យថាធ្វើតាមឆន្ទៈរាជមួយម៉ាត់គ
គឺមានន័យថាអត់ទទួលខុសត្រូវដូចកឹមសុខាគាត់និយាយថាខ្ញុំចូលសភាតាមឆន្ទៈរិះមានន័យថាអត់ទទួលខុសត្រូវគេបោះឆ្នោតឲ្យយើងគឺឲ្យយើងធ្វើទៅប៉ិនបើធ្វើខុសគេអាចបាតកម្មទម្លាក់យើងបានពាក្យថារិះជាម្ចាស់គឺមានន័យថាអញ្ចឹងដល់ពេលគាត់យករិះធ្វើជាលេសសម្រាប់បាំងមុខគាត់ថាគាត់ចូលសភាហ្នឹងតាមឆន្ទៈរបស់រិះហើយរិះនេះមហាសានជោឬគេថាធ្វើតាមឆន្ទៈរិះហ្នឹងគេអធ្វើតាមឆន្ទៈខ្លួនឯងទៅធ្វើតាមកំណត់ជាអ្នកដឹកនាំរបស់ខ្លួនឯងទៅធ្វើទៅចាំតែពេលធ្វើមិនកើតអញបាតកម្មតលាក់ឯងមកវិញហើយកុំខ្វល់រឿងធ្វើតាមអញមិនបាច់គិតរឿងអញទេគិតថាតើត្រូវធ្វើម៉េចឲ្យប្រទេសរីកចម្រើននោះអ្នកឯងគិតមើលខ្លួនឯងទៅចូលសភានឹងគួរឬមិនគួរមិនបាច់សួរអញទេចូលទៅមិនចូលក៏មិនចូលទៅមិនបាច់គិតទេរឿងប្រជាប្រដ្ឋអញរើសតំណាងឲ្យនឹងអញរើសតំណាងមកឲ្យធ្វើការងារនឹងគឺរកអ្នកគ្រាន់បើជួយគិតអញមិនបាច់មកសួរអញទេបើអញល្ងង់ទេមិនសួរអញទៅអីទៀតអញប្រាប់ឲ្យថាអញមិនល្ងង់មករើសឯងរឿងអីដែលឯងមកសួរអញគេយកលេះទេដើម្បីយករួចខ្លួនពាក្យថាយករាជជាធម្មមាត់ហ្នឹងបងប្អូនគឺជាភាសាមនុស្សខូចដើម្បីគេចរួចពីការទទួលខុសត្រូវអ្នកដឹកនាំសម្រាប់តាមឆន្ទៈរបស់ខ្លួនដែលយល់ថាវារីកចម្រើនសម្រាប់ប្រទេសជាតិប៉ុន្តែក្រោយពីមានប្រព័ន្ធកាត់បន្ថយអំណាចរបស់អ្នកដែលជាតំណាងរបស់យើងរួចហើយនិយាយពីការសម្រេចរបស់វាមួយមួយនិយាយពីគិតសឹងដៃខួរវាខ្លាចគុកវាខ្លាចច្បាក់អោះបើកាត់បន្ថយអំណាចរួចហើយហ៎ដល់ពេលវាគិតចំនួនប្រជាប្រដ្ឋគិតសឹងដៃខួរមកយកប្រយុទ្ធដេកលក់អីគិតចង់ដៃខួរពីព្រោះអីតែសម្រេចខុសរឿងអាបើខុសនឹងច្បាប់ផងគុកបើខុសនឹងការចង់បានរបស់ប្រជាប្រដ្ឋបាតកម្មមកហ្មងដល់ពេលអញ្ចឹងមុននឹងសម្រេចនិយាយពីគិតសឹងដៃខួរមិនមែនសម្រេចតាមឆន្ទៈរិះទេសម្រេចតាមឆន្ទៈរបស់ខ្លួនឯងដែលយល់ថាធ្វើម៉េចឲ្យប្រទេសរីកចម្រើនធ្វើទៅកុំយកពួកអញធ្វើជាត្រីមុខបាំងការទទួលខុសត្រូវរបស់ខ្លួនឯងឲ្យសោះគណៈបកប្រឆាំងវានិយាយតែចឹងថាធ្វើតាមឆន្ទៈរិះល្ងងណាវាត្រូវនិយាយថាមិនបាច់ធ្វើតាមឆន្ទៈអញទេធ្វើស្របតាមឆន្ទៈរបស់ខ្លួនឯងទៅខ្លួនឯងយល់ថាធ្វើម៉េចចម្រើនដល់ជាតិធ្វើទៅកុំយកអញធ្វើជាត្រីមុខបាំងការទទួលខុសត្រូវរបស់ឯងចូលរដ្ឋសភាចូលតាមឆន្ទៈរិះទី1មិនបានសួររិះផងសួរឡើងមកវេទិកាគ្នា7-800នាក់សួរប៉ុណ្ណឹងទី1វាមិនបានសួររិះផងបើសួរអស់មកប្រទេសទៅទី2ទៅសួរអីរិះហោះរឿងកប៉ិចកប៉ុកកលិចកលៀនគ្នាមកយល់រឿងចូលរដ្ឋសភាទៅវាយ៉ាងម៉េចហ្នឹងវាល្អិតណាបងប្អូនវាតាក់ដូចណាគ្នាមិនយល់គ្នាបោះឆ្នោតឲ្យឯងហ្នឹងឲ្យឯងអ្នកសម្រេចហើយមកសួររះដដែលសម្រេចទៅយល់ថាយ៉ាងម៉េចមានប្រយោជន៍សម្រាប់រះសម្រេចទៅប៉ុន្តែដាច់ខាតឲ្យមានប្រព័ន្ធ check and balance ឲ្យមានប្រព័ន្ធតុល្យភាពអំណាច
រវាងតំណាងដែលប្រជាប្រដ្ឋបានបោះឆ្នោតឲ្យជាមួយនឹងប្រជាប្រដ្ឋជាម្ចាស់ប្រទេសគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដើម្បីឲ្យមានតុល្យភាពអំណាចរវាងអ្នកតំណាងដែលប្រជាប្រដ្ឋបោះឆ្នោតឲ្យជាមួយនឹងប្រជាប្រដ្ឋជាម្ចាស់ប្រទេសដើម្បីថែរក្សាភាពជាម្ចាស់របស់ប្រជាប្រដ្ឋទៅលើអ្នកតំណាងជាអចិន្ត្រៃយ៍គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានយន្តការ8ចំណុចដើម្បីកាត់បន្ថយអំណាចរបស់អ្នកតំណាងឲ្យអ្នកតំណាងនឹងសម្រេចការងារប្រទេសជាតិតាមឆន្ទៈរបស់ខ្លួនដោយមានការទទួលខុសត្រូវជាង10ឆ្នាំហើយពន្យល់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសត្រង់ចំណុចហ្នឹងថាសពថ្ងៃបងប្អូនយល់ច្រឡំហើយអំពីប្រជាធិបតេយ្យបងប្អូនយល់ថាប្រជាធិបតេយ្យហ្នឹងគឺអ្នកដឹកនាំល្អប្រជាធិបតេយ្យហ្មងអ្នកដឹកនាំដែលគោរពឆន្ទៈរាជប្រជាធិបតេយ្យហ្មងការពិតប្រជាធិបតេយ្យគឺជាតម្រង់នៃការដឹកនាំរដ្ឋមួយដែលសិទ្ធនឹងអំណាចជាម្ចាស់ត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍ដើម្បីរក្សាសិទ្ធនឹងអំណាចនៅក្នុងដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍ការធ្វើឲ្យមានបាឡិនតុល្យភាពអំណាចរវាងតំណាងដែលយើងជ្រើសតាំងជាមួយនឹងប្រជាពលរដ្ឋជាម្ចាស់ប្រទេសគឺជាការងារចាំបាច់ឋានមិនបានការដែលមានប្រព័ន្ធធានាតុល្យភាពអំណាចរវាងអ្នកតំណាងដែលប្រជាពលរដ្ឋបោះឆ្នោតឲ្យជាមួយនឹងប្រជាពលរដ្ឋជាម្ចាស់ប្រទេសជាកិច្ចការចាំបាច់ដែលឋានមិនបានសពថ្ងៃវាអត់អញ្ចឹងបងប្អូនឃើញអង្គរាជឲ្យពេញទឹកពេញដីរើសកូនរើសប្រពន្ធខ្លួនឯងតាមអំពើចិត្តដាក់កន្លែងណាដាក់ទៅរួចយើងទៅបាតកម្មដើម្បីសំដែងឆន្ទៈជាម្ចាស់ប្រទេសកើតអត់ឥឡូវចង់ដូររដ្ឋាភិបាលចេញដាក់គណៈបកប្រឆាំងដដែលផ្ញើវាសនារបស់ខ្លួនផ្ញើវាសនាប្រទេសជាតិរបស់ខ្លួនផ្ញើវាសនាកូនចៅរបស់ខ្លួនទៅលើអ្នកដឹកនាំទៀតណាខ្ញុំវាតាំងដើមទ្រូងស្ទើបែកតាំងដើមទ្រូងស្ទើបែកប្រឆាំងមួយរដ្ឋាភិបាលហើយប្រឆាំងជាមួយក្រុមគណៈបកប្រឆាំងប្រឆាំងជាមួយក្រុមអង្គការសង្គមស៊ីវិលសត្វបណ្ឌិតប្រឆាំងជាមួយនឹងទស្សនៈរបស់រាជអំពីប្រជាធិបតេយ្យនឹងទៀតតាំងដើមទ្រូងប៉ុន្មានបងប្អូនតាំងដើមទ្រូងប៉ុន្មានខ្លឹងចិត្តគេចិត្តយើងខ្លឹងហ៊ានចាញ់មកធ្វើរឿងនឹងអត់ប្រឆាំងរដ្ឋាភិបាលហើយប្រឆាំងក្រុមគណៈបកប្រឆាំងទៀតក្រុមអង្គការសង្គមស៊ីវិលដែលក្បាលឲ្យជើមសត្វបណ្ឌិតហើយប្រឆាំងជាមួយនឹងទស្សនៈរបស់ប្រជាពលរដ្ឋទៀតបកទេវត្តផ្នត់គំនិតដំបងដៃបំផុតនៅលើទឹកដីសុវណ្ណភូមិនៃពួកយើងកសាងប្រព័ន្ធដឹកនាំរដ្ឋមួយដែលទំនើបសិទ្ធិនិងអំណាចក្នុងការគ្រប់គ្រងប្រទេសត្រូវស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋជាអចិន្ត្រៃយ៍ម្ចាស់ប្រទេសយល់តែកន្លែងហ្នឹងបងប្អូនគ្មានស្អីឈ្នះគណបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងទេពីព្រោះវាគឺជាគណបករបស់ពួកយើងទាំងអស់គ្នាជាគណបករបស់ពួកអាបັດអំណាចជាម្ចាស់វាចង់ដណ្ដើមយើងមកវិញដែលខុសអំពីគណបកទាំងអស់នៅក្នុងស្រុកខ្មែរទាំងអស់ទ
ាំងគណៈបកកណ្ដាលអំណាចទាំងគណៈបកប្រឆាំងខុសទាំងអស់បាត់អាគណៈបកប្រឆាំងមួយនឹងអាធំជាងគេទៅនៅសល់អាល្អិតល្អោចសម្មោចសង្អាមកក៏ក្នុងន័យដូចតែអ្នកដឹកនាំដូចតែគ្នាដែររកប្រព័ន្ធទំនើបមួយក្នុងការដឹកនាំប្រទេសដែលសិទ្ធិនិងអំណាចជាម្ចាស់ឋិតក្នុងកណ្ដាប់ដៃរបស់ប្រជាប្រដ្ឋជាអចិន្ត្រៃយ៍មិនឃើញទេហត់ណាស់បងប្អូនមានពេលខ្លះនិយាយចប់វេទិកាហើយបងប្អូនដាក់កដឹកអង្គុយវិញស្ងួតតាំងពីដាតស្ងួតដល់សួតបងប្អូនស្ងួតតែហ្មងអស់អលិញខ្ចល់បងប្អូនចង់ឲ្យគេយល់ពេកព្យាយាមស្រែកអស់ទំហឹងព្យាយាមយកសន្តិសុខអាយុជីវិតរបស់ខ្លួនគប់ច្វាក់ទៅដោយកការយល់ដឹងរបស់ប្រជាប្រដ្ឋអំពីប្រព័ន្ធដឹកនាំរដ្ឋហ្នឹងមកវិញបានត្រឡប់មកវិញបងប្អូនតាជេឲ្យបញ្ចោដាក់ទំនាយឯងអាយងអាថ្មិលអត់សាសនាបងប្អូនដល់ពេលអញ្ចឹងខ្ញុំមើលយូរយូរទៅខ្ញុំថាជាជនរងគ្រោះដែលគួរឲ្យស្អប់ទុកឲ្យវាងប់ចុយតម្រាយនឹងទៅវាគ្មានតម្លៃសមឲ្យយើងជួយទេមើលទៅជាតិសាសន៍មួយនឹងវាឥតអាណាងគាស់រួចទេអស់អលីងបងប្អូនពីសួតពីប្រមាថមកនិយាយអស់ចង់កសាងរដ្ឋទំនើបមួយដែលជារដ្ឋរបស់ពួកយើងទាំងអស់គ្នាបងប្អូននឹងស្គាល់អំពីនាយករដ្ឋមន្ត្រីមួយដែលជាពូជាបងជាប្អូនជាក្មួយជាចៅនៃពួកយើងទាំងអស់គ្នាជាក្រុមគ្រួសាររបស់ពួកយើងទាំងអស់គ្នាប្រទេសប្រជាធិបតេយ្យជាប្រទេសរបស់ពួកយើងទាំងអស់គ្នាបងប្អូននឹងស្គាល់ភាពជាម្ចាស់រស់នៅខ្សែងខ្សានលើទឹកដីរបស់ខ្លួនម្ដងបើបងប្អូនមិនចូលរួមដើម្បីកសាងសង្គមនឹងទេបងប្អូនមិនគួរមានចំណាយក្នុងការបានទេបើយើងមិនចូលរួមផងយើងមិនគួរមានចំណាយក្នុងការបានទេអញ្ចឹងតើធ្វើកិច្ចការគេនៅថៃនឹងសមហើយវាសមហើយបែកកូនបែកចៅអាខ្លះទៅធ្វើការនៅស្រុកគេងាប់អាខ្លះដុតនៅក្នុងទៅអាខ្លះផ្ញើមកវិញទៅអាខ្លះធ្លាក់ទឹកសមុទ្រទៅក្លាប់ឡាននៅថៃម្ដងម្ដងវាសិតតឡានលឿនអាឡានរត់គេចនឹងអាឡានដាក់មនុស្សឲ្យរត់គេចនឹងខ្វេះចេញមកឃើញតែខ្មែរអាណិតពួកវាហោទឹកភ្នែកទៅជាស្ទឹងក៏ជួយវាមិនរួចទៅស្ដាប់កាសដាក់តិចវាបន្តិចមើលវាសិតតែចម្រៀងថៃនឹងវាគ្មានការឈឺចាប់អីបន្តិចឯងហៅវាឲ្យគិតគូរពីរឿងនយោបាយវាថាខ្ញុំមិនចូលចិត្តលេងនយោបាយទេអូអញចូលចិត្តអាប្រកាសអញហៅវាជួយបោសផ្ទះខ្ញុំមិនចូលចិត្តបោសផ្ទះទេហើយចុះអញចូលចិត្តហាកិច្ចការនយោបាយជាកិច្ចការរបស់ពួកយើងទាំងអស់គ្នាជាការដឹងឮជាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋជាម្ចាស់ប្រទេសវានិយាយចេញមកវាថាវាមិនចូលចិត្តលេងនយោបាយទេអ្នកណាចូលចិត្តលេងនយោបាយកុំធ្វើ friend ជាមួយខ្ញុំក្នុង Facebook ណាសូមកុំ add friend មកខ្ញុំឲ្យសោះពីព្រោះខ្ញុំមិនចូលចិត្តអ្នកលេងនយោបាយទេគេថាគេត្រឹមត្រូវពួកអាឆ្លើងសង្គមអាអត់កណើតបើមិនវាយរះទេបងប្អូនរកផ្លូវចេញមិនឃើញទេ
ដើម្បីឈ្នះគេវាទាត់តវៃឲ្យទាត់យើងខ្លាំងគិតតើកំណត់នឹងខុសឬត្រូវដើម្បីតែឈ្នះគេបានទាត់ទាត់យើងខ្លាំងហើយខ្ញុំនិយាយមិនដឹងជាការគិតរបស់ខ្ញុំនឹងខុសឬត្រូវទេណាប៉ិនជាការមើលឃើញរបស់ខ្ញុំខ្ញុំថាអញ្ចឹងខ្ញុំថាអស់តពីអញទៅឲ្យចាំមើលចាំមើលអាណាននាំប្រជារដ្ឋខ្មែរធ្វើសល់តាបោកទៅឲ្យចាំមើលសល់តរឿងបោកបងប្អូនបើបងប្អូនរៀនចិត្តសាស្ត្រចិត្តសាស្ត្រចិត្តបេះដូងចិត្តចិត្តសាស្ត្រមនុស្សនៅក្នុងបេះដូងកុំមើលសកម្មភាពខាងក្រៅធ្វើអីក៏ដោយបងប្អូនមើលតែចិត្តចិត្តនៅក្នុងបេះដូងនោះបើបងប្អូនមើលចិត្តសាស្ត្រមើលចិត្តមនុស្សរួចហើយកាត់ក្តីបងប្អូនដើរតែស្ដោះទឹកមាត់ហ្មងខ្ពើមស្ដោះតែទឹកមាត់ហ្មងអ្នកនយោបាយឃើញចែកអំណោយឃើញស្អីឃើញធ្វើចានដាក់ឈ្មោះគណៈបកបោះខ្លួនឃើញស្អីឃើញស្អីហ្នឹងយើងមើលទៅឆ្អើមរកតែស្លឹកឆ្នោតហ្មងធ្វើថ្នល់ដោយធ្វើសាលារៀនក៏ដោយធ្វើស្អីក៏ដោយដូចចេញមិនរួចពីប្រយោជន៍តខ្លួនហើយអញ្ចឹងប្រជាពលរដ្ឋនឹងអបអរសាទរអូថើបខ្សែថើបខ្សើតអូគេល្អណាស់គេជួយណាស់ហើយចុះបើម្ចាស់ប្រទេសគេកាត់ក្តីបែបហ្នឹងអាណាទៅជួយវាកើតបងប្អូនគណៈបកដែលកំពុងតែប្រកួតនៅក្នុងទីលានស្រុកខ្មែរអត់មានពីណាអាចមកតាមផ្លូវគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានទេមិនអាចមិនអាចបងប្អូនគឺមិនអាចកុំពុតស្រឡៅកុំបដៅសេខូចកុំចង់ស្រោចទឹកខ្ទឹមស្រោចហើយដាក់ជីស្រោចហើយដាក់ជីដើម្បីឲ្យវាទៅជាបេងទៅជានាងនួនទៅមិនរួចទេគណៈបកមួយដែលចេញមកគិតពីប្រយោជន៍តខ្លួនឲ្យវាទៅគិតប្រយោជន៍ជាតិតែស្រោចទឹកឲ្យមិនកែមិនក៏វាទៅមិនរួចទៅមិនរួចទេមិនរួចដាច់ខាតសូមបីតកសាងស្ពានក៏ដោយកសាងសាលារៀនក៏ដោយថាទៅមិនរួចចេញតែពីរឿងចង់បានស្រុកស្រោតហ្នឹងមកបងប្អូនមើលទៅជំរឿទឹកចិត្តថាចង់តែក្អួតជាអ្នកនយោបាយហ៎បងប្អូនគឺជាជនសប្បុរសធំជាងគេបំផុតជាអ្នកដែលបោជាជីវិតតបោជាជីវិតហើយស្អីក៏បោជាដែរដើម្បីផ្ដល់សេចក្តីសុខឲ្យមនុស្សមកប្រទេសជាអ្នកនយោបាយគឺជាអ្នកសប្បុរសធំជាងគេបំផុតក្នុងប្រទេសមួយគឺជាអ្នកហ៊ានលះបង់ផលប្រយោជន៍តខ្លួនដើម្បីដូរមកវិញយកសេចក្តីសុខរបស់ប្រជាពលរដ្ឋបងប្អូនមើលអ្នកកាន់អំណាចហើយនឹងក្រុមរបស់គេទៅថាធ្វើសពយ៉ាងទាំងអស់បងប្អូនមើលចូលទៅក្នុងបេះដូងក្នុងជំរឿចិត្តគឺថាសន្សំពិន្ទុដើម្បីឲ្យបានការគ្រប់គ្រងពីប្រជាពលរដ្ឋដដែលមនុស្សដែលយល់អំពីជំរឿចិត្តគឺជាអ្នកចិត្តសាស្ត្រវៃតម្លៃមនុស្សគឺវៃតម្លៃនៅទីជំរឿមើលឃើញជំរឿចិត្តរបស់មនុស្សចង់តែក្អួតអញ្ចឹងបានខ្ញុំថាខ្ញុំមើលសង្គមខ្មែរខ្ញុំដើរលាត់ជើងខោបងប្អូនគេថាវាឆ្កួតទេអីមកពីគេមើលខាងក្រៅបងប្អូនដល់ពេលយើងមើលខាងក្នុងរហូតដល់ខ្ញុំមើលពួកអ្នកសាសនាមិនថាមកស្រុកខ្មែរខ្ញុំថាមកពិភពលោកអ្នកសាសនាក្នុងជំរឿបេះដូងមិនដែលធ្វើដើម្បីគេអត់ដាក់បាតលោកក៏ចង់ឡើងឋានសួគ៌ធ្វើព្រះទូលព្រះក៏ចង់ឡើងឋានសួគ៌ប្រគេនលុយលោកក៏ចង់ឡើងឋានសួគ៌
កុំថាតែអ្នកកាន់សាសនាពុទ្ធសាសនាណាក៏ដោយពាក្យនឹងមិនមែនខ្ញុំនិយាយត្រឹមស្រុកខ្មែរបងប្អូនបន្តិចទៀតខ្ញុំចេញទៅក្រៅខ្ញុំនិយាយជាភាសាអង់គ្លេសទៅកាន់ពិភពលោកខ្ញុំយកពាក្យនឹងទៅនិយាយកាន់ពិភពលោកខ្ញុំថាអញតាំងពីកើតមកអញមើលអ្នកសាសនាទាំងអស់សាសនាណាក៏ដោយអញរកគ្រប់វាមិនឃើញពីព្រោះវាមិនដែលធ្វើការដើម្បីផលប្រយោជន៍អ្នកដទៃក្នុងជំរឿចិត្តណាជំរឿចិត្តព្រោះមនុស្សនៅក្នុងបេះដូងអាសបកហ្នឹងវាដឹងខ្យល់អីវាវាចាំតែដើរតាមបេះដូងហ្នឹងវាដើរដោយជំរឿផ្លូវចិត្តហើយវាយតម្លៃមនុស្សវាយអាផ្លូវចិត្តហ្នឹងជំរឿចិត្តអ្នកសាសនាណាបងប្អូនកុំថាសាសនាពុទ្ធហ្នឹងសាសនាណាក៏ដោយធ្វើទៅដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនឯងពាក្យមួយម៉ាត់ហ្នឹងបងប្អូននិយាយពីបកកើតភាពចម្រូងចម្រាសជុំវិញពិភពលោកមកបងប្អូនចាំមើលពួកសាសនាបងប្អូនសរុបទាំងអស់ឯប្រហែលចិត្តពាក់កណ្ដាលពិភពលោកយ៉ាងអត់សាសនាយ៉ាងច្រើនតិចអាអ្នកមានសាសនាហ្នឹងបងប្អូនប្រហែលចិត្តពាក់កណ្ដាលពិភពលោកហើយយើងនិយាយថាអញតាំងពីកើតមកមិនដែលឃើញពួកអាសាសនាណាធ្វើដើម្បីគេទេក្នុងចម្រើចិត្តហើយបើមិនធ្វើដើម្បីគេផងឲ្យអញគោរពមកដូចវាទៅផ្សារទៅរោស៊ីហ្នឹងផឹកឡើងវាទៅរោស៊ីផឹកឡើងទៅរោស៊ីអូគេផឹកមកស៊ីណាគោរពខ្ញុំផងហាគោរពមិនខ្មាច់ហែងទៅរោស៊ីខ្លួនឯងនោះហែងទៅធ្វើពិធីសាសនាខ្ញុំមិនថាធ្វើបន់ទេធ្វើពិធីសាសនាគ្រប់សាសនាទាំងអស់ដើម្បីតែខ្លួនឯងឡើងឋានសួគ៌អញគោរពក្នុងនាមជាជនបដិវត្តណាសុំទោសអញនិយាយការពិតអញគ្មានទៅគោរពហែងអីទេអញនិយាយតែការពិតអញមកស៊ីបាយទេអញវិញនិយាយរួចហើយគេបាញ់ងាប់នៅកន្លែងនិយាយក៏បាញ់ទៅអស់វិញព្រោះរួចដល់ណាគង់តែមានថ្ងៃមួយងាប់តែដដែលហើយបើសិនណាជាដឹងការពិតហើយអត់ហ៊ាននិយាយការពិតទេជីវិតបែបហ្នឹងងាប់បាត់ទៅហើយជីវិតងាប់ហួចហើយហ្នឹងគិតទៅយូរគ្មានតម្លៃអីទាំងអស់ស្អប់ខ្លួនឯងស៊ីបាយមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃអត់មានធ្វើអីទាំងអស់គិតតែពីខ្លាចងាប់មើលខ្លួនឯងយូរខ្ពើមខ្លួនឯងក្នុងនាមជាជនបដិវត្តទៅបងប្អូនច្បាស់ណាស់អារម្មណ៍ហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់មានគណៈបកណាមកប្រកួតទេបងប្អូនប្រកួតអត់ម៉េចហាប្រកួតជួយមនុស្សពួកគេមិនអាចបងប្អូនមិនអាចសារជាតិខ្ទឹមមិនអាចស្រោចទឹកយូរយូរទៅជាបេងទៅជាងនាងនួនទេគណៈបកកណ្ដាលអំណាចធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីតែចង់បានសិលឹកឆ្នោតហើយមកប្រកួតជាមួយសម្ព័ន្ធដែលលះបង់ជីវិតដើម្បីជួយប្រជាពលរដ្ឋមិនទៅរួចមកតាមផ្លូវនឹងទៅមនុស្សទេបងប្អូនទៅមនុស្សហើយជាសណ្ដានទៀតណាពាក្យថាជាសណ្ដានមានន័យថាកែមិនកើតកុំពុតស្រឡាយកុំបដៅស្រីខូចបើថាវាមន់ហើយវាមិនអាចទៅហាលទឹកដូចទាទេបើថាវាទាហើយវាមិនអាចមកដើរលើគោកដូចមន់ទេមនុស្សដែលផ្អែកទៅលើតែប្រយោជន៍ផ្ទាល់ខ្លួនអញ្ចឹងណាវាយឲ្យទាល់តែងាប់ទៀតបងប្អូនចេញមនុស្សទេទៅឲ្យគេថើបតាមរោងចក្រទៅលក់បង់ទាកូនទៅធ្វើស្អីក៏ដោះទៅធ្វើអីក៏ដោះនៅតែក្នុងនៃប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់ឥឡូវនៅលើឆាកនយោបាយណាខ្ញុំមើលឆ្វេងមើលស្ដាំអស់លេងហើយអញអស់ហើយនៅសល់តែអញមួយក្អកហែមក្អកហែមមកឯងរាល់ថ្ងៃខ្ញុំហ៊ានតទេបងប្អូនខ្ញុំខ្លាចម៉ែខ្ញុំខ្លាចពួកនៅលើឆាកមើលចុះមើលឡើងចុះមានណាអស់មានតែអញវាសំខាន់បំផុតប្រជាពលរដ្ឋយល់បងប្អូនយល់ថាយើងកំពុងតែធ្វើអីយល់ថាគណៈបកគេកំពុងតែធ្វើអី
បងប្អូនណាដឹកនាំតាមរបៀបធ្វើទៅដើម្បីឲ្យបានទទួលសិលឹកឆ្នោតត្រឡប់មកវិញការគ្រប់គ្រងត្រឡប់មកវិញបងប្អូនចាំពាក្យខ្ញុំដឹកតតាលាយផែនដីក៏ស្រុកនឹងមិនរីកចម្រើនមិនចេញអភិបកក្តៅរួចដែរដឹកនាំតាមរបៀបធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យបានសិលឹកឆ្នោតដឹកតតាលួយផែនដីនឹងទៅទៀតក៏បងប្អូនរួចនៅមិនបានស្រួលដែរតោះតាបងប្អូនមានតំណាងរបស់បងប្អូនណាដែលជាមនុស្សហ៊ានលះបង់ប្រយោជន៍តខ្លួនណាជីវិតរបស់ប្រជាជីវិតតខ្លួនណាដើម្បីសេចក្តីសុខរបស់ប្រជាប្រដ្ឋហើយតាប្រធានរបស់វាអញ្ចឹងប្រមុខរបស់វាអញ្ចឹងសមាជិករបស់វាដូចគ្នាតាសមាប្រធាននោះរកតប្រយោជន៍តខ្លួនអាសមាជិកអញ្ចឹងដូចគ្នាមេដែកវាស្រូបដែកមេស្ពាន់វាស្រូបស្ពាន់មេមាសវាស្រូបមាសតែសម្ដានក៏គ្នានៅមួយគ្នាមិនបានទេអញ្ចឹងបានមានអ្នកខ្លះក្នុងក្រុមរបស់យើងថាចិត្តជាអ្នកជួយមានតបងវាសនាមួយគត់តែអាចនិយាយបានខ្ញុំថាខុសហើយខុសហើយមេដឹកនាំតែលះបង់មិនអាចដឹកនាំកូនទ័ពដែលជាជនរងគ្រោះបានទេមេទ័ពតែលះបង់ត្រូវដឹកនាំកូនទ័ពតែលះបង់ដូចគ្នាកូនទ័ពរបស់ LDP ថៃបាត់តកបកកពុកអាខ្លះកបកកពុកកងែងកងងដៃជើងណាបងប្អូនអ្នកខ្លះចាស់ហ្នឹងណាអ្នកខ្លះក្រឲ្យលះហាមរៀនបានតិចណាប៉ុន្តែសត្វតអ្នកលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីផ្ដល់ភាពកក់ក្ដៅដល់សង្គមជាតិណាទួប LDP ខំពីគេបងប្អូនមេទួបតែលះបង់មិនអាចដឹកនាំកូនទួបដែលជាជនរងគ្រោះបានទេវាខុសរឿងមេទួបដែលមានសន្តានជាមាសវាមិនអាចស្រូបកូនទ័ពដែលមានសន្តានជាដែកបានទេមេទ័ពមានសន្តានជាមាសវាត្រូវតែស្រូបសមាជិករបស់ខ្លួនណាកូនទ័ពដែលមានលក្ខណៈមាសដូចគ្នាបើមេទ័ពមានលក្ខណៈជាអ្នកលះបង់ណាផលប្រយោជន៍ដល់ខ្លួនណាដើម្បីបំរើសេចក្តីសុខដល់សង្គមណាអាកូនទ័ពវានឹងក៏អញ្ចឹងដែរដូចគ្នាបងប្អូនដូចគ្នាកូនទ័ពរបស់ LDP ច្រើនណាបងប្អូនខ្លះចាស់ជរាបងប្អូនអាយុ78ហើយអ្នកខ្លះកងែងកងងដៃជើងអាក្រាស់ខ្លួនលះហេមលះហាមអាខ្លះរៀនបានតិចអាខ្លះអូខ្លោតបាយជ្រក់ឆ្នាំឃើញឯងប៉ិនបើហៅបដូរជីវិតដើម្បីជួយសង្គមវិញទៅហ្មងបងប្អូនទៅហ្មងមនុស្សដែលហ៊ានយកជីវិតទៅបដូរហ៊ានស្លាប់ដើម្បីធ្វើបបផែនអីមួយហើយបងប្អូនមិនមែនរឿងប្រយោជន៍តខ្លួនទេឲ្យច្បាស់តើវាហ៊ានស្លាប់ដើម្បីធ្វើការងារអីមួយឯងមិនមែនប្រយោជន៍ផ្ទាល់ខ្លួនឯងមានតែអាណាងាប់ដើម្បីខ្លួនឯងណាអញចង់បានមាសអញចង់បានលុយរួចទៅប្លន់រួចទៅងាប់ងាប់ឲ្យបានអាណាចាយហាវាមិនដែលអញ្ចឹងបានខ្ញុំនិយាយថាគណៈបកគេផ្សេងផ្សេងគេប្រើអំណោយប្រើអំណាចប្រើលុយប្រើតំណែងឲ្យទៅមនុស្សដើម្បីយកមនុស្សនឹងមកប្រើគេថាអូមនុស្សតើទៅឲ្យតំណែងឲ្យលុយចឹងបានប្រើវាខ្លាំងខ្ញុំថាមិនឈ្នះអាទួបទឹកចិត្តទេអាទួបហ៊ានងាប់បងប្អូនមិនឲ្យលុយទេសុបាយនឹងងាប់ទៀតណាដល់ដំណាក់កាលដែលត្រូវបោជាបងប្អូនយល់ពីតម្លៃនៃការបោជាហ្មងមានអារម្មណ៍ថាបើធ្វើការងារសម្រាប់ដល់ធំប៉ុណ្ណឹងជីវិតក៏ស្ដាយដែរបងប្អូនជីវិតក៏ស្ដាយហើយយើងត្រូវការមនុស្សធឺនឹងបងប្អូនពីព្រោះប្រទេសយើងនៅក្រោយគេឆ្ងាយណាស់បងប្អូនគេដើរទៅមុខយើងឆ្ងាយណាស់
សូម្បីតែយួនសូម្បីតែថៃនៅក្បែរយើងមិនបាច់ទៅប្រៀបធៀបដល់សិង្ហបុរីដល់តៃវ៉ាន់ដល់អាមេរិកដល់អូស្ត្រាលីអីទេតែយួនហើយនឹងថៃនៅក្បែរយើងគេដើរឆ្ងាយពីយើងខ្លាំងណាស់បងប្អូនគេដើរឆ្ងាយពីយើងខ្លាំងណាស់ដូច្នេះខ្មែរយើងត្រូវការទប់ទឹកចិត្តដែលហ៊ានលះបង់ផលប្រយោជន៍ទៅខ្លួនដើម្បីបម្រើសេវាសាធារណៈឲ្យសុខសាន្តពេលយើងឈ្នះឆ្នោតទាំងគ្រូបង្រៀនក៏មានលក្ខណៈបែបហ្នឹងគ្រូពេទ្យក៏មានលក្ខណៈបែបហ្នឹងប៉ូលីសក៏មានលក្ខណៈបែបហ្នឹងមនសិការជាតិបែបហ្នឹងត្រូវបណ្ដុះតាំងពីក្មេងដែលនិយាយស្ដាប់គ្នាបានកាលណាគឺបណ្ដុះមកឲ្យយល់ពីតម្លៃនៃជីវិតតម្លៃនៃការលះបង់ឲ្យយល់ពីកាតព្វកិច្ចក្នុងនាមជាពលរដ្ឋល្អទុកឲ្យខ្ញុំទៅសេមេរៀនសម្រាប់ពួកវារៀននៅតាមសាលាមេរៀនបច្ចេកទេសម៉ាត់ហ្វីសិកគីមីកសិកម្មអាហ្នឹងអាណាធ្វើអីធ្វើទៅតែសម្រាប់មេរៀនក្នុងការគិតជាពលរដ្ឋល្អណាបង្រៀនតាំងពីថ្នាក់ដែលវាអាចនិយាយស្ដាប់គ្នាបានត្រឹមថ្នាក់ទី7ទី8ចាប់ដើមរហូតដល់បរិញ្ញាបត្រ4ឆ្នាំក្នុងបរិញ្ញាបត្រនិយាយទាំងអស់អ្វីទៅហៅថាមាតាអ្វីទៅហៅថាបិតាអ្វីទៅហៅថាកូនតើវាមានកាតព្វកិច្ចអ្វីខ្លះអ្វីទៅហៅថាពលរដ្ឋវាត្រូវនាំមកនៅកាតព្វកិច្ចអ្វីខ្លះអ្វីទៅហៅថាការលះបង់តម្លៃនៃការលះបង់សេចក្តីស្នេហាពិតសត្វតមេរៀនជីវិតដែលមនុស្សត្រូវយល់ដើម្បីឲ្យមនុស្សឃ្លាតឆ្ងាយអំពីសត្វដែលរឆានសពថ្ងៃខ្ញុំឃើញមនុស្សផឹកស្រាអាលាតែអាខ្លះទៅដេកបកាច់ដេកបកិនតាមក្រមតាមថ្នោតម្ចាស់ថ្លៃហើយបើខ្ញុំជាអ្នកដឹកនាំប្រទេសខ្ញុំយំងាប់បងប្អូនយើងប្រើពាក្យគេទៅចោះថាក្រោមការដឹកនាំរបស់យើងហើយមានមនុស្សបែបហ្នឹងខ្ញុំយំងាប់បងប្អូនខ្ញុំយំងាប់មិនបានអញដឹកនាំប្រទេសមនុស្សទៅអ៊ីចឹងតែសពថ្ងៃគេអត់ខ្វល់ទេអត់ខ្វល់ទេពីព្រោះគេបេះទៅរកតែស្លឹកស្នោតយើងវិញសេចក្តីសុខទុក្ខរបស់ប្រជាប្រដ្ឋអារម្មណ៍យើងហ្មងអញ្ចឹងបានខ្ញុំនិយាយថាកុំយកទឹកចិត្តរបស់ខ្ញុំទៅថ្លឹងជាមួយទឹកចិត្តអ្នកទាំងអស់គ្នានោះមិនដូចគ្នាទេទឹកចិត្តបែបហ្នឹងបងប្អូនមានតាំងពីខ្ញុំនៅក្នុងគណៈបកសំរងស៊ីម្លេះខ្ញុំហៅគេធ្វើក្នុងគណៈបកសំរងស៊ីបងប្អូនរបត់ចិត្តរបស់គេតាមមិនទាន់យើងទេពីព្រោះជាសារជាតិរបស់គេផ្ដុំក្បាលគ្នាដើម្បីធ្វើអាជីវកម្មលើការឈឺចាប់របស់ប្រជាពលរដ្ឋគណៈបកកណ្ដាលអំណាចជាអ្នកដឹកនាំប្រទេសបង្កឲ្យមានការឈឺចាប់បង្កឲ្យមានការឈឺចាប់ពេលប្រជាពលរដ្ឋឈឺចាប់រត់ចេញមកខាងក្រៅរកអ្នកជួយគណៈបកប្រឆាំងធ្វើអាជីវកម្មលើការឈឺចាប់របស់ប្រជាពលរដ្ឋឈឺណាស់បងប្អូនខ្ញុំឈឺណាស់នៅក្នុងគណៈបកប្រឆាំងដេកមិនដែលបានទេបងប្អូនគិតថាតើត្រូវធ្វើម៉េចដោះស្រាយបញ្ហាប្រជាពលរដ្ឋឈឺចាប់ជាមួយនឹងការដឹកនាំរបស់រដ្ឋាភិបាលរត់ចេញមកក្រៅមានអ្នកឆ្លៀតឱកាសកេងលើការឈឺចាប់របស់ប្រជាពលរដ្ឋមកក្រុមដុតទៀសាលីវ៉ាន់តិចទួយប្រជាពលរដ្ឋរត់ចេញមកក្រៅមានអាចោអង្គុយចាំយកទៅទៀតអាយើងមើលពីចងាយនិយាយពីឈឺជួសបងប្អូនដល់ពេលយើងចេញមកធ្វើមុខណានាំដោយទស្សនៈវិស័យមុខដឹកមុខដោយទស្សនៈវិស័យភ្លឺថ្លាដើម្បីដឹកនាំប្រទេសតើត្រូវធ្វើម៉េចធ្វើម៉េចធ្វើម៉េចដឹកនាំដោយទស្សនៈវិស័យរុញច្រានពីក្រោយដោយមនោសញ្ចេតនាពូជសាសន៍មួយយ៉ាងជ្រៅដឹកមុខទៅដល់ទស្សនវិស័យដឹងថាដឹកនាំប្រទេសត្រូវធ្វើម៉េចធ្វើម៉េចធ្វើម៉េចចាប់ផ្ដើមពីណាពីណាពីណាមើលឃើញទាំងអស់
រុញច្រានខាងក្រោយដោយមโนសញ្ចេតនាច្បាស់ណាស់ក្នុងចិត្តរបស់យើងដល់ពេលប្រជាពលរដ្ឋដែលជាជនរងគ្រោះយើងចង់ជួយគាត់ជេរបចោលជេរបចោលយើងអាខ្លះដាក់កៅអីទល់មុខឯងសួរពីគោលនយោបាយរបស់គណៈបកយើងតើមានប្រយោជន៍អីដល់វាខ្លះខ្ញុំជាយុវជនតើគណៈបកលោកប្រើពាក្យគណៈបកលោកគណៈបកមរាយហែងគណៈបកហែងតែនោះអាប្រកាច់ប្រើឡើងគណៈបកលោកមានគោលនយោបាយអ្វីខ្លះចំពោះស្ត្រីមានគោលនយោបាយអ្វីខ្លះចំពោះយុវជនបានខ្ញុំបោះឆ្នោតឲ្យយីអានេះមើងងាយទឹកចិត្តមនុស្សម៉េះវៃដូចមនុស្សស្រីម្នាក់ដែលយើងស្រឡាញ់ហ្នឹងបងប្អូនយើងស្រឡាញ់គឺយើងស្រឡាញ់ទឹកចិត្តនាងស្រឡាញ់តម្លៃជានាងអ្វីដែលយើងធ្វើទាំងអស់មិនមែនជាការផ្គាប់ផ្គុនដើម្បីឲ្យបានសេចក្តីស្រឡាញ់ឡើយគឺដោយសារយើងមើលឃើញថាអ្នកហ្នឹងវាមានតម្លៃសមធ្វើជាគូជីវិតរបស់យើងណាស់យើងធ្វើសេចក្តីល្អទៅកាន់ដល់ពេលវាដាក់កៅអីសួរយើងវាថាបងពេលការទៅផ្ទះអាធំហ្នឹងម៉ែចែកទៅឲ្យពីណាចែកទៅឲ្យបងឯងឬចែកទៅណារោងចក្រមួយនោះបងឯងជាកូនទី3ក្នុងគ្រួសារតើអារោងចក្រមួយហ្នឹងពេលការខ្ញុំហើយម៉ែបងឯងឲ្យទៅពីណាចំម្នាក់នេះវាបថោកតម្លៃខ្លួនវាយើងស្រឡាញ់យើងគិតតែពីរឿងស្រឡាញ់យើងអត់មានគិតពីអារបស់ហ្នឹងទេដល់ពេលយើងធ្វើល្អជាមួយវាទៅវាថាយើងផ្គាប់គុណដើម្បីបានសេចក្តីស្រឡាញ់របស់វាវាស្រឡាញ់ធ្លាប់សម្បត្តិយើងអាអ្នកដែលដាក់កៅអីទល់មុខខ្ញុំហ្នឹងវាអត់ឲ្យតម្លៃទឹកចិត្តយើងសោះបងប្អូនវាមកដាក់កៅអីគុយទៅមុខយើងគោលនយោបាយរបស់បកលោកស្អីខ្លះចំពោះយុវជនដើម្បីឲ្យពួកយុវជនគ្រប់គ្រងលោកទៅឲ្យឆ្ងាយអាថោកទៀតទៅអាថោកទៀតចេញឲ្យឆ្ងាយយើងកំពុងតែអំពាវនាវមិនត្រឹមតែយុវជនទេសូមបីតាចាស់ក៏ដោយឲ្យលះបង់អំពាវនាវឲ្យលះបង់ដើម្បីកសាងមាតុភូមិរបស់យើងឲ្យស្រស់បំព្រងឡើងម៉េចហែងមកសួរទៅវិញជាការដោះដូរឬយ៉ាងម៉េចអញ្ចឹងបានគេសួររឿងគោលនយោបាយដែលមានប្រយោជន៍សម្រាប់គេខ្ញុំក្តៅព្រាមបងប្អូនក្តៅគេថាហេខ្ញុំទៅសួរគណៈបកគេក៏គេមិនក្តៅអើវាមិនក្តៅបើវាចង់បានស្រុកសោតឯងអញមិននំតែឯងទាំងអស់គ្នាដើម្បីធ្វើដើម្បីប្រទេសជាតិបរិហែងកូនចៅបរិហែងតាអាត្រង់ហ្នឹងដែលខ្ញុំនិយាយខាងដើមថាគេនិយាយថាកម្មវាសនាទៅមិនរួចទេខ្ញុំចេះតែនឹកក្នុងចិត្តទេជាង4000ម៉ោងមកអញដែលទៅសន្យាជាមួយវាថាទៅរួចពីថ្ងៃណាវ៉ៃអញគ្មាននិយាយពីរឿងទៅរួចមិនរួចទេអញនិយាយពីរឿងហៅពួកវាទាំងអស់គ្នានឹងមកចូលរួមកសាងប្រទេសរបស់វាតើទៅកសាងម៉េចក្មួយឯងទាំងអស់គ្នានឹងត្រូវលះបង់អ្វីខ្លះត្រូវចូលរួមអ្វីខ្លះដើម្បីកសាងប្រទេសជាតិរបស់យើងតើអញមាននិយាយសន្យាជាមួយឯងថាអញទៅរួចឯណាឥឡូវបងប្អូនខ្ញុំចង់អស់ចិត្តទេបងប្អូនខ្ញុំមានអារម្មណ៍ចង់អស់ចិត្តទេវាមិនតាក់ទងជាមួយនឹងសេចក្តីអាណិតរបស់ខ្ញុំចំពោះប្រជាប្រដ្ឋខ្មែរទេបងប្អូនវាតាក់ទងទោះបីខ្ញុំអាណិតយ៉ាងណាក៏ដោយជួយវាអត់កើតមនុស្សវាអត់តម្លៃបងប្អូនវាអត់តម្លៃក្នុងការជួយខ្ញុំមានអារម្មណ៍ហ្នឹងហ្មងបងប្អូនជាង10ឆ្នាំនៃការងារដែលប្រើទៅដោយមโนសញ្ចេតនាក្នុងការជួយប្រជាពលរដ្ឋទៅបងប្អូនដល់ពេលសកម្មភាពឆ្លើយតបរបស់ប្រជាពលរដ្ឋមកវិញខ្ញុំមានអារម្មណ៍ថាប្រជាពលរដ្ឋខ្មែរមានចំនួនច្រើនណាស់បងប្អូនមិនមានតម្លៃសមនឹងជួយទេបងប្អូនដេកធ្វើតកូននៅក្នុងផ្ទះអត់មានដែលជួយសង្គមអីមិនតិចរួចបើយើងដល់គាត់បន្តិចយើងមកដល់គាត់បន្តិចយកអាខំវាស្នាបានការអីប៉ុនគាត់ដេកទៅធ្វើកូនហ្នឹងមានធ្វើអីទេធ្វើអីទេហើយយើងដល់គាត់ទេ
ចេះចុងចេះចុងចេះចុងខ្ញុំមើលមើលសពសំថាដូចគ្មានសេចក្តីល្អក្នុងខ្លួននេះមិនតិចសោះរស់នៅកើតមកចង្រៃដល់ភពផែនដីស៊ីសាច់គេម្ដងកន្លះគីឡូម្ដងមួយគីឡូតមមតងាប់ទៅទាំងអស់ប្រមាណដេកធ្វើតកូនកុំសុំបីតជួយអ្នកដទៃសុំបីតជួយខ្លួនឯងក៏មិនជួយផងហើយក៏វាធ្ងន់ផែនដីដល់ថ្នាក់ហ្នឹងហើយយើងធ្វើនឹងទឹកចិត្តបើដើម្បីខ្លួនយើងខ្ជិលធ្វើស៊ីបាយមួយថ្ងៃ3ពេលបងប្អូនខ្ជិលធ្វើប៉ុន្តែដើម្បីមាតុភូមិត្រូវតែធ្វើអាយើងទៅប៉ុណ្ណឹងហើយមិនស្មើនឹងគាត់ហ្នឹងស្រុកខ្ញុំគេហៅពួកអាលោកអានៀបមានន័យថាវាអត់ទៅណាវាកិលក្រោមផ្ទះវានឹងចេះចុះលើផ្ទះវាកិលទៅកិលមកគេហៅពួកអាលោកអានៀបអត់ដែរធ្វើអីទេប៉ុន្តែនិយាយពីយើងមកដល់វាវាភាកអូអានឹងចេះអូអានឹងចុះអានឹងចុះខ្ញុំថាអូខ្មែរឲ្យខ្មែរអីក៏ដល់ថ្នាក់នឹងអស់តម្លៃក្នុងការជួយហ្មងបងប្អូនហើយយើងសិតទៅបដូរជីវិតទៅបងប្អូនបដូរជីវិតបងប្អូនដឹងស្រាប់ហើយនៅក្នុងស្រុកខ្មែរយើងអំណាចប្រមូលផ្ដុំគេចង់ធ្វើកយើងស្មានណាក៏បានដែរហើយបងប្អូនមើលមកខ្ញុំមើលឆ្នាំនេះ53ណាប្រពន្ធអត់មានកូនអត់មានទេហើយបើថាត្រឹមតែមកចង់រស់ខ្ញុំរស់ស្រួលជាងបងប្អូនរស់ស្រួលណាស់បងប្អូនប៉ុន្តែដែលមិនស្រួលគឺក្របភួយហើយបងប្អូននៅតែមនសិការវាយក្បាលទៀតនឹកក្នុងចិត្តថាម៉េចឯងអស់ស្រុកឈួតមួយនេះហាបើអញមិនជួយមិនដឹងពីណាជួយទេបបាក់ណាស់បងប្អូនណាអាមនសិការវាយក្បាលហ្នឹងបើគេជេរគេបចោអាមនសិការអត់ជេរយើងក្របភួយដល់សុកដល់ពេលយើងក្របភួយបងប្អូនយ៉ាងយូរបានមួយថ្ងៃសង្ងំទេសង្ងំអីតែឡើង2ថ្ងៃ3ថ្ងៃមានអារម្មណ៍ស្អប់ខ្លួនឯងហ្មងដឹងរស់ធ្វើអីនេះវៃដឹងរស់ធ្វើអីស៊ីដេកស៊ីដេកមួយថ្ងៃហ្នឹងទៅណាទៀតទេជីកប៉ាល់ហោះទៅស្រុកគេហើយក៏មិនដឹងទៅធ្វើអីទៀតមកទៅទៅមកក៏មិនដឹងធ្វើអីដេកបានតែ2ថ្ងៃ3ថ្ងៃយករួចខ្លួនម្នាក់សិកាខាងក្នុងវៃបងប្អូនហើយបើខ្ញុំខ្លួនមួយប៉ុណ្ណឹងហើយអត់មានសន្តោមល្មមអីប៉ុណ្ណឹងហើយនៅតែបងប្អូនសង្ស័យថាអូបែបខំវាសនាចង់បានប្រយោជន៍តខ្លួននឹងមកធ្វើមិនមែនមកជួយអញទេហើយប៉កែបយលប្រហែលខ្ញុំនៅតែគោះប្រជាពលរដ្ឋខ្មែរមិនបានទៀតបងប្អូនសម័យបន្តិចមើលតើពីណាជួយបងប្អូនតើពីណាជួយវាអស់បងប្អូនណាចូលរួមក្នុងចលនាយើងរឿងដំបងដៃដែលបងប្អូនត្រូវធ្វើណាគឺការយល់ដឹងពីចលនាយើងយើងចូលរួមក្នុងគណៈបកណាឲ្យច្បាស់អាគណៈបកនោះកុំដូចចូលអាមួយអាសង្គ្រោះជាតិឲ្យតែចូលមកពេញមួយរងនិយាយតែរឿងគណៈបកប្រជាជនញ៉ៃគណៈបកខ្លួនឯងមើលឲ្យវាស្គាល់មើលឲ្យវាដឹងអាគណៈបកខ្លួនឯងឲ្យបោកណាត្រូវយល់ពីគណៈបករបស់ខ្លួនឯងបងប្អូនឃើញទស្សនៈវិស័យរបស់យើងខុសពីគណៈបកសង្គ្រោះជាតិដែរគណៈបកសង្គ្រោះជាតិគេអត់កសាងពលទេណាគេគិតតែធ្វើម៉េចឲ្យបានស្លឹកឆ្នោតចំណាយយើងវិញការកសាងពលគឺជារឿងសំខាន់ណាស់បងប្អូនខ្ញុំមិននឹងបញ្ចូលយ៉ាងម៉េចអំពីស្អីដែលមានក្នុងបេះដូងរបស់ខ្ញុំបងប្អូនឲ្យទៅដល់ក្នុងប្រជាពលរដ្ឋខ្មែរដាក់វាទៅចូលក្នុងបេះដូងប្រជាពលរដ្ឋខ្មែររបៀបនៃការរស់របស់ប្រជាពលរដ្ឋខ្មែរបងប្អូនខ្ញុំរស់តែមួយថ្ងៃខ្ញុំរស់មិនបានផងចុះហេតុអ្វីបានគាត់ស្វាមរស់ស្រួលម្ល៉េះបងប្អូនរស់បាត់សេចក្តីថ្លៃថ្នូររស់បាត់សេចក្តីថ្លៃថ្នូររស់មិនកើតទេបងប្អូនរស់មិនកើតទេភាពជាម្ចាស់ក្នុងប្រទេសមួយជារបស់យើងឥឡូវគេប្លន់បាត់ទៅហើយបាត់ភាពថ្លៃថ្នូរបងប្អូនណាចិត្តសាស្ត្រទៀតណាខ្ញុំនិយាយពីចិត្តសាស្ត្រទៀតណាតាច្បាប់វាធូរអលងណាបងប្អូនច
ចិត្តមនុស្សវាលូកទៅមុនចិត្តសាស្ត្រចិត្តមនុស្សវាលូកទៅមុនហើយតែលូកទៅដល់កម្រិតហ្នឹងហើយតែពេលណាវាធ្វើមិនបានដល់កម្រិតហ្នឹងឬពីណាមកទៅមុខវាគឺវាក្តៅភ្លាមហ្មងមនុស្សអញ្ចឹងបងអូនធ្វើម៉េចកុំឲ្យចិត្តវាលូកមកមុនឧបមាថាយើងធូរយើងមនុស្សធូរល្អស្រួលអីចឹងឧបមាថាទៅស៊ីឈ្នួលជ្រួតស្រូវជាមួយគ្នាយើងវាធូរវាល្អហើយទៅធ្វើជាមួយអាមួយនេះរៀងខ្ជិលប៉ុន្តែវាដឹងថាយើងធូរវាដឹងថាយើងធូរហើយវាកូនច្រើនវាដឹងថាយើងមនុស្សធូរហើយមនុស្សមើលមិនត្រឹមតែវាទេមើលដល់កូនដល់ចៅវាអនុគ្រោះច្រើនដល់ពេលធ្វើទៅយើងម្នាក់ឯងបើថាជ្រួតស្រូវវាតតរោគ្នា5នាក់មកជ្រួតបានប៉ុណ្្នឹងយើងអញ្ចឹងបើបានលុយមកចែកយើងត្រូវស៊ី5ដងវាត្រូវបានតែម្ដងអាហ្នឹងបើត្រឹមត្រូវពីព្រោះយើងធ្វើខ្លាំងណាស់ប៉ុន្តែវានឹងធ្វើតែម្ដងហ៎ប៉ុន្តែវាលូកចិត្តមកមុនវាលូកចិត្តវាថាម្នាក់ហ្នឹងស្រួលឲ្យអញយ៉ាងតិចហ្នឹងក៏ពាក់កដាលដែរគិតឲ្យអញយ៉ាងតិចហ្នឹងក៏ពាក់កដាលដែរមិនស្រួលឲ្យអញលើសទៀតផងព្រោះមនុស្សហ្នឹងអនុគ្រោះច្រើនណាស់ហើយម្យ៉ាងទៀតឃើញកូនអញច្រើនឯងមនុស្សនឹងអនុគ្រោះច្រើនណាស់ហើយចិត្តវាតែលូកមកអញ្ចឹងបងប្អូនចាំមើលស័ក្តិតែបានលុយមកដល់ពេលយើងចែកឲ្យយើងយក 60% ឲ្យវា40តាមពិតវាត្រូវបានតែ1យើងបាន5ដល់ពេលយើងឲ្យវា 40% យើងយកតែ6វាអន់ចិត្តភ្លាមហ្មងព្រោះវាលូកដល់50ដល់60វាលូកចិត្តវាលូកមនុស្សតែចិត្តលូកទៅហើយតែពេលណាមិនបានទៅចិត្តវាក្តៅហើយបងប្អូនអញ្ចឹងជាចិត្តសាស្ត្រអ្នកកាន់អំណាចអញ្ចឹងដែរអ្នកកាន់អំណាចដល់ពេលច្បាប់វាធូរអលងណាវាលូកវាលូកចិត្តទៅមុនណាវាថាពួកអស់ហ្នឹងមិនគួរហ៊ានមើលមុខអញទេបងឃើញអញជិះឡានថ្លៃអញ្ចឹងមិនគួរហ៊ានជិះម៉ូតូកាត់មុខអញទេវាគិតអញ្ចឹងដល់ពេលវាឃើញអាណាជិះម៉ូតូកាត់មុខដល់ឃើញអាណាហ៊ាននៅពីមុខវារៀងរៀងកតេកតើអីមិនតិចវាថាយីអានេះអីក៏ភឿនម៉ែយីអានេះអីក៏ភឿនម៉ែអញ្ចឹងហើយដល់ពេលគណៈបពប្រឆាំងគេនិយាយថាម៉េចអ្នកដឹកនាំស្រុកគេមិនធ្វើអញ្ចឹងទេបងប្អូនណាបងប្អូនដាក់ច្បាប់ឲ្យតឹងមើលតឹងតើច្បាប់តឹងពីនាយករដ្ឋមន្ត្រីមកហើយច្បាប់តឹងពីតានាយករដ្ឋមន្ត្រីតឹងក្រុមក៏វាហិតតឹងទៅទៀតច្បាប់គេធ្វើដល់ពេលតឹងណាបងប្អូនដើរទៅមុខវាំងឃើញដីឃើញអីអូយអញមិនយកមិនបានទេបងយកមិនបានទេយកជាប់គុកនេះហើយដល់ពេលសប់ថ្ងៃវិញគេមិនយកបានទេហេបយោបាននេះអាចិតវាលូកទៅមុនណាអញ្ចឹងបានគេចេះតែយកហ្នឹងព្រោះចិត្តវាលូកទៅហើយដល់ពេលស្រុកគេកាត់បន្ថយអំណាចចុះដោយកូនប្រធានាធិបតីកាលហ្នឹងកូនលោកប៊ូសមិនទាន់គ្រប់អាយុហើយវាខ្ចីកាតគេទៅទិញស្រាផឹកដល់ពេលបលិសចាប់ប៊ូសមានជួយបានឯណាដល់ពេលគណៈបកប្រឆាំងគេថាណ៎ឃើញទេស្រុកគេប៊ូសមិនជួយកូនទេមិនដូចនៅស្រុកខ្មែរទេបងប្អូនបូគាត់នឹកក្នុងចិត្តថាបើអញទៅជួយកើតទេនេះទៅកើតទេច្បាប់អញ្ចឹងទៅកើតទេច្បាប់អញ្ចឹងហើយបើស្រុកខ្មែរវិញយីអានេះអីក៏ហ៊ានមែនចាប់កូនអញហ៎ពូច្បាប់វាអត់មានរបាំងលូកចិត្តទៅមុនបងប្អូនវាលូកចិត្តទៅមុនណាអញ្ចឹងបានខ្ញុំប្រាប់ថាបងប្អូនអើយយើងជាប្រជាពលរដ្ឋគ្មានអីការពារខ្លួនទេមានតែប្រមូលកម្លាំងគ្នាធ្វើច្បាប់សិនធ្វើច្បាប់សិនខ្ញុំប្រាប់ក្រុមសខាតាំងពីដំបូងដៃប៉ុណ្្នឹងវាល្ងង់កចាស់តែក្បាលតែល្ងង់ខ្ញុំថាបងណាសុកខ្មែរឈប់ធ្វើច្បាប់ទៅបងឈប់ទៅបងមិនបាច់ណែនាំឲ្យធ្វើច្បាប់នេះច្បាប់នោះកាលហ្នឹងគាត់ទៀមទាឲ្យច្បាប់ប្រឆាំងអំពើពុករលួយអូកុំសុខាគាត់បាតកម្មគាត់ហែអាធំខ្មៅទៅដាក់កន្លែងនេះតិចកន្លែងនោះតិចយកស្នាមមេដៃប្រជាពលរដ្ឋធ្វើច្បាប់ប្រឆាំងអំពើពុករលួយ
ខ្ញុំថាបងបងឯងមើលអីអត់ឃើញទេនឹងអីហ៎បងឯងមានមើលអីឃើញទេអេះជាទស្សនៈបងឯងមានមើលឃើញអត់នៅស្រុកខ្មែរមានច្បាប់ច្រើនពេកអត់ល្អទេបងវាងាប់តែយើងបងតែច្បាប់ហើយពេលណាគេធ្វើខុសច្បាប់អត់អីទេគេអត់អីទេប៉ុន្តែបើយើងវិញគឺថាខុសច្បាប់លៀនគេយកច្បាប់មកនិយាយបបឧបមាតារោស៊ីគេអត់បងពុនទេច្បាប់គេឲ្យបងពុនប៉ុន្តែវាអត់បងពុនទេបើយើងទៅរឿងវាបើទៅរួចប៉ុន្តែបើយើងវិញអត់បងពុននឹងវាពិចាប់យើងរួចហើយចុះកសែតយើងខុសនេះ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 ហើយយកទៅខុសមែនខុសមែនយើងខុសមែនប៉ុន្តែបោះវាខុសដែរអត់អីទេអញ្ចឹងបងខ្ញុំថាកុំមានច្បាប់កុំមានច្បាប់ធូរវាក៏ខុសបានយើងក៏ខុសបានដល់ពេលកម្មសខាគាត់ទៀមទាឲ្យមានច្បាប់នេះមានច្បាប់នេះមានច្បាប់នេះអញថាច្បាប់ចាំមើលបំជាប់តែយើងអីគុំងឹតម៉េះកម្មសខាខ្ញុំថាឲ្យមានច្បាប់កាត់បន្ថយអំណាចបណ្ឌយុរដ្ឋមន្ត្រីសិនយន្តការ8ចំណុចសិនបងចាំធ្វើច្បាប់ផ្សេងផ្សេងទៀតអាចច្បាប់ផ្សេងផ្សេងទៀតនឹងមិនបាច់ធ្វើទេបងធ្វើទៅងាប់តែយើងទេបងឲ្យចាំមើលវាល្ងឹតតែឆឹងហ្មងប៉ុនស្រុកខ្មែរគេហៅថា My Heroកម្មសខាសំរងស៊ីគេហៅ My Hero បងប្អូនមើលមកអាច្បាប់សពថ្ងៃបើអត់មានធូរបន្តិចដល់ពេលមានគេធ្វើអត់អីដល់ពេលយើងតែយើងធ្វើគេយកច្បាប់មកនិយាយពីគណៈបកប្រជាជនគេសប្បាយអាយើងវាល្ងងចង់សប្បាយទៀមទាឲ្យធ្វើច្បាប់នេះទៀមធ្វើច្បាប់នោះអូច្បាប់ប្រឆាំងអំពើពុករលួយហ្នឹងគេអំណាចប្រមូលផ្ដុំហ្នឹងគេអោនក្បាលឲ្យយើងចាប់អីយ៉ាងម៉េចគេចាប់តែយើងហ្នឹងណាអញ្ចឹងខ្ញុំថាបើគណៈបកប្រឆាំងវាជួយនិយាយគ្នាថានិយាយដូចយើងអញ្ចឹងថាច្បាប់មិនបាច់ធ្វើមកទៀតទេតាមបានកាត់បន្ថយអំណាចបណ្ឌយុរដ្ឋមន្ត្រីហើយគឺថាច្បាប់អីក៏ទៅមិនរួចដែរបើជួយនិយាយអញ្ចឹងទាំងអស់គ្នាមិននឹងផ្អើលប៉ុណ្ណាបងប្អូនផ្អើលហ្មងផ្អើលទៅអូស្រុកនេះអំណាចប្រមូលផ្ដុំច្បាប់គ្មានអត្តពលទេដើរទៅណាលោកហ្នឹងបងប្អូនអារម្មណ៍លោកហ្នឹងចុយអានេះមកហ៊ានចិត្តអញផងហ៎ហើយអានោះពួកអារម្មណ៍នឹកក្នុងចិត្តថាបើប្រហើនណាបងប្អូនមានអារម្មណ៍ថាប្រហើនណាប៉ុន្តែបើច្បាប់កាត់បន្ថយអំណាចរួចហើយដូចប៊ូសចឹងកាត់បន្ថយអំណាចរួចហើយពេលណាហេតុដើរចិត្តគាត់ក៏មានអារម្មណ៍ថាប្រហើនណាអត់មានអារម្មណ៍ហ៊ានតែមើលចំគេមើលបំរឿងអាត្រមហ្នឹងដែរខ្ញុំនិយាយថាបាក់សេចក្តីថ្លៃថ្នូរក្នុងភាពជាម្ចាស់ប្រទេសក្នុងភាពជាម្ចាស់ធ្លាប់ធ្វើអង្គរវាបាត់សេចក្តីថ្លៃថ្នូរបងប្អូនបាត់ភាពជាម្ចាស់លើទឹកដីមួយខ្ញុំមើលប្រទេសយើងបងប្អូនហ្នឹងបើឲ្យខ្ញុំមកកាន់ខ្ញុំប្រាប់ថាយកកណាត់ចងមុខខ្ញុំមិនបាច់ឲ្យខ្ញុំមានភ្នែកទេបងប្អូនគ្រាន់តែខ្ញុំគិតថាឲ្យគេធ្វើខ្ញុំថាប្រសុកនេះជាដំណើរជាងហ្នឹងឃើញស៊ីផុយបងប្អូនខ្ញុំឃើញកលាស៊ីផុយស្រុកខ្មែរខ្ញុំឃើញកលាស៊ីផុយប្រជាពលរដ្ឋប៉ុណ្ណឹងបងប្អូនប្រទេសប៉ុណ្ណឹងបងប្អូនប្រទេសកាណាដាគ្រាន់តែដោយសារទឹកកកកាណាដាខាត់លុយមួយឆ្នាំនៅសេដ្ឋកិច្ចកាណាដាជាប់លេខ10លើលោកលេខ10ហើយបងប្អូនចំណាំមើលប្រទេសដែលសេដ្ឋកិច្ចធំធំទាំងអស់សឹកតែមានប្រជាពលរដ្ឋច្រើនទាំងអស់គេបូកសេដ្ឋកិច្ចប្រទេសទាំងមូលសឹកតែមានប្រជាពលរដ្ឋច្រើនទាំងអស់បានសេដ្ឋកិច្ចវាធំសិង្ហបុរីជាប់ផងកាណាដាប្រជាពលរដ្ឋវា30លានជាងទីទេប្រទេសវាតូចអើឡើងប្រជាពលរដ្ឋវាតិចទេប៉ុន្តែសេដ្ឋកិច្ចសម្រាប់ប្រចាំប្រទេសជាប់លេខ10ហើយនឹងដោយសារតកផងបងប្អូនណាតកករដូវធ្លាក់តកក៏វា4ខែប៉ុន្តែប្រេតមុនបន្តិចហើយដល់ពេលអាចុងបញ្ចប់ទៅនឹងចំហាយទៅបន្តិចនឹងប្រហែល6ខែតាមពិតអាធ្លាក់តកតែ4ខែទេនិយាយពីធ្លាក់តករត់ចំណាយសឹងក្របងប្អូនចំណាយគ្មានដាំស្អីកើតទេ
ឲ្យតែផ្លែឈើហូបផ្លែគ្មានដាំកើតទេណាបើ6ខែតកមកដល់6ខែតកមកដល់ដល់ងាប់ទាំងអស់និយាយពីផ្លែឈើ90ណា9ឯងចង់ថា 100% ទៅមកតា9តា90%នាំចូលទាំងអស់នាំចូលទាំងអស់សុទ្ធតែនាំចូលទាំងអស់ផ្លែដាំបាន2ខែ3ខែ4ខែតែប៉ុណ្្នឹងឯងសល់ប្រមាណទៀតហ្នឹងគឺសុទ្ធតែតកធ្លាក់ទាំងអស់នាំចូលហើយអាតកធ្លាក់ហ្នឹងមិនមែនបានដាំទេណាបងប្អូនខូចទៀតខូចខ្នល់ខូចអីអូមកឆ្ងាយមកថ្ងៃយកពីរត់ចំណាយទៅលើអាតកហ្នឹងមកថ្ងៃឈូស2ដងតកបាញ់បិលពងអីបិលនិយាយពីខ្នល់អាយ៉ាស់ប្រេះតកដក30ដកជាង30កំពុងទឹកបងប្អូនតែគ្មានទឹកក្តៅក្នុងប្រេះហើយដៃកំរាស់នេះក៏ដល់ប្រេះហ្មងវាកក់កក់កក់យូរយូរយូរទៅវាមៀតហ្នឹងវាស្រួយទាំងអស់អាទឹកហ្នឹងក៏កក់កក់កក់ដៃហ្នឹងប្រេះកំពុងប៉ុណ្ណេះបើនៅស្រុកខ្មែររត់តែស្លីបស្លៀកម៉ានផងគ្មានស្លីបទៀតទេចំណាយយ៉ាងយ៉ាងនំស្រុកគេនៅតែរីកចម្រើនទៅរួចបងប្អូនចាំណាមើលសេដ្ឋកិច្ចនៅជាប់លេខ10ឬលោកបានទៀតណាហើយប្រជាប្រដ្ឋ30លានណាអាសេដ្ឋកិច្ចធំធំនឹងដូចឥណ្ឌាដូចចិនដូចអាមេរិកវាសុទ្ធតែរយលានកាណាដា30លានជាងទីបងប្អូនរួចហើយជាប់សេដ្ឋកិច្ចលេខ10បើគ្មានតកោបងប្អូនអូមិនដឹងស្រុកនឹងឡើងលេខ1ទេមកខ្ញុំថាតកោនោះវាតកោដល់កោទេមកបងប្អូនខូចខ្ទេចខូចខ្ទីចុះចំណាយអាពេលតកោនោះគេថារក5 6ខែយកមកទុបអាពេលនឹងហ្មងប៉ុណ្ណឹងហើយសេដ្ឋកិច្ចរបស់ប្រទេសនឹងនៅលេខ10ទៀតហើយចុះប្រទេសយើងបងប្អូនចាណាមើលខោស្លៀកមួយស្លៀក3រដូវអូស្លៀក4រដូវគេមាន4រដូវខ្មែរយើងខោស្លៀកមួយលីអូមួយស្លៀក4រដូវគេអារដូវ winter របស់គេហ្នឹងអាធ្លាក់តកហ្នឹងមិនពាក់ដូចគ្នាបានទេអាក្នុងរដូវធ្លាក់តក4ខែហ្នឹងមានថ្ងៃនេះសេតនាភិរៀងតិចបន្តិចទៅខ្លាំងចឹងទៅពាក់អត់ទេហើយ17 800ពាក់ខ្លាំងដល់ពេលអាថ្ងៃណារៀងសេតនាភិឡើងមកត្រឹមដក5ដក6ទៅពាក់អាពេលតិចដក30ដកអីហ្នឹងមកខ្យល់កឡើយខ្ញុំគឺទិញមកអាតិចខ្លាំងហ្នឹងដាក់ទូនិយាយពីស្រួលដល់តែថ្ងៃរៀងធម្មតាចូលក្នុងឡានមិនតិចគ្រាន់តែចូលក្នុងឡានចង់ខ្យល់កងាប់និយាយពីស្អុះហ្មងបើសិតតែរោមសត្វទៅវាក្តៅហ្មងហើយគេបើកហេតមកតិចរស់សន្លប់ហ៎អញ្ចឹងក្នុងអាវិនធើ4ខែហ្នឹងគ្រាន់តែខោអាវវាថ្ងៃណាសេតនហាភិបរៀងដូចថាដក3ដក4ហ្នឹងពាក់ផ្សេងបាយជើងពាក់ផ្សេងហើយ17 800 1ដល់ពេលអាថ្ងៃណាស្អែកឡើងគេប្រកាសថាសេតនហាភិបធ្លាក់ដក30អីចឹងខោអាវផ្សេងមួយទៀតអាក្នុងវិនធើជាមួយគ្នាហ្នឹងវាដោផ្លាស់និយាយពីអស់លុយអាប្រជាប្រដ្ឋក៏អស់លុយអារដ្ឋក៏អស់លុយគេនៅតែរស់ស៊ីបានខ្ញុំមើលមកស្រុកខ្មែរបងប្អូនថាมันបាច់ធ្វើអីដំបងដៃបំផុតតែជាកំណត់គឺត្រូវទប់ស្កាត់ការនាំចូលឲ្យបាននៅផលិតផលឧបភោគបរិភោគទាំងអស់ត្រូវទប់ឲ្យបានជាដាច់ខាតទូបីក្នុងមជ្ឈបាយណាក៏ដោយសាប៊ូថ្នាំដុសធ្មេញជះដុសធ្មេញកប៉ិចកប៉ុករបស់របរប្រើប្រាស់ទាំងអស់បើมันបាននាំចេញសូមឲ្យទប់ហ្មងកុំឲ្យមាននាំចូលឲ្យសោះត្រូវផលិតក្នុងស្រុកឲ្យបានដើម្បីបំរើការក្នុងស្រុកកុំឲ្យយកលុយចូលមកស្រុកខ្មែរសប្ងៃសេដ្ឋកិច្ចដើរទី1ដោយសារយើងចាយលុយអាមេរិកអត់ហ៊ានកាន់លុយខ្លួនឯងទេពូកាន់លុយខ្លួនឯងឡើងចុះហើយអាណាហ៊ានຕົកលុយដល់ពេលអញ្ចឹងຕົកលុយអាមេរិកទេຕົកលុយអាមេរិកមើលថាសេដ្ឋកិច្ចអាមេរិកឡើងដែរសេដ្ឋកិច្ចអាមេរិកធ្លាក់ធ្លាក់ដែរអើយសេដ្ឋកិច្ចរបស់គេវាមាំទាំណាស់ដូច្នេះអញកាន់លុយនឹងចុះបើកុំតែកាន់លុយនឹងកាន់លុយខ្មែរទៅចង់ងាប់អលីរត់អស់ទី1បានកាន់លុយអាមេរិកហ្នឹងចាយលុយអាមេរិកដែរស្រុកណាទៅអញ្ចឹងបងប្អូនកំរ
មានណាខ្ញុំមើលសភៅគេថាមានស្រុកខ្លះកាន់លុយអាមេរិកដែរពីព្រោះសេដ្ឋកិច្ចស្រុកវាអន់តែកាន់លុយខ្លួនឯងវាបាក់បើបបាក់បើបលេងឧបមាថាមួយលានបាន250ដុល្លារសប្ងាយឧបមាថាមួយលានកាន់ចាក់តែកាន់កាន់មួយលានដូរបាន10រៀលគិតមិនទៅថានៅក្នុងធនាគារមួយលានមួយលានចាក់បាន10ដុល្លារទៅណាទៅសេដ្ឋកិច្ចលុយវាធ្លាក់ចុះអញ្ចឹងកាន់លុយអាមេរិកយើងកាន់លុយអាមេរិកសប្ងាយបង្គំកាន់លុយអាមេរិកងាប់យើងងាប់ទី1ដល់ទី2បងប្អូនហើយនៅក្នុងស្រុកបានវិស័យកាត់ដេរវិស័យកាត់ដេរជួយអីខ្លះបងប្អូនជួយតែមករស់គត់បងប្អូនជួយតែមួយរស់គត់គ្មានទៅអាចទិញផ្ទះទិញសបែងកុំថាទិញផ្ទះនៅភ្នំពេញនៅទីរួមខេត្តផ្ទះស្រុកខ្សែក៏ទិញបានដែរប្រាក់ខែ200 250ដេរខ្លាំង300ទៅមិនរួចទេបងប្អូនបានត្រឹមមករស់ហើយមករស់ហោះពេលដែលកំពុងតដេរហ្នឹងប្រសល់ជំងឺហើយឬដងបាតទៅជំងឺស្ត្រីទៅស្អីទៅបានតែមកស៊ីទៅដល់ពេលរៀងទ្រុឌទ្រោមងំជំងឺមកផ្ទះវិញអូយវិស័យកាត់ដេរមួយធំមកជួយយើងប៉ុន្តែជួយបានតែមួយរស់បើខ្ញុំកាន់ការងារប្រទេសជាតិខ្ញុំរកវិធីបងប្អូនខ្ញុំមិនដែលឃើញស្រុកណាដែលរីកចម្រើនធំធំវាអត់គ្មានវិស័យកាត់ដេរនៅក្នុងឯងវាទុកឲ្យស្រុកក្រខដោយនៅកាណាដាឯងដេរខោអាវអូសំទុះបងប្អូនហើយថ្លៃថ្លៃអាដល់ពេលអញ្ចឹងវាលក់អត់បាននៅក្នុងស្រុកវាណាវាលក់អត់បានហើយបាត់តពួកកាណាដាពួកអីប្រទេសធំធំហ្នឹងតែវាមើលឃើញថា made in Canada ហើយវាជួយទិញគ្នាហ្មងរោងចក្រជាមួយគ្នាប៉ុន្តែមួយដេក្នុងកាណាដាមួយទៀតដេនៅចិនឬនៅខ្មែរឬនៅឥឡូវវៀតណាមឬនៅឥឡូវបង់ក្លាដេសអីហ្នឹងនាំចូលទៅដល់ស្រុកវាវាឆែកមើលតែឃើញថា made in Canada គឺវាជួយទិញហ្មងថ្លៃដេរនៅក្នុងដល់អញ្ចឹងរោងចក្រធំធំគឺអត់ទេបញ្ជូនមកខាងក្រៅអស់ហើយអញ្ចឹងរោងចក្រកាត់ដេរឲ្យតធំធំកម្មករច្រើនច្រើនណាគ្មានដែលនៅក្នុងស្រុករីកចម្រើនទេអត់ទេអញ្ចឹងនៅស្រុកយើងត្រូវតែរកវិធីយកចាញ់ពីព្រោះអាណាធ្វើដូចមនុស្សចាក់ប្រេងអញ្ចឹងបងប្អូនដូចម៉ាស៊ីនចាក់ប្រេងចាក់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 ដល់ពេលឆេះឆេះដល់ពេលចាស់ទៅអលួយម៉ាស៊ីនបរោយគ្មានលុយសល់នៅពេលដែលខ្លួនឯងចាស់ទៅទុកមើលខ្លួននៅចាស់អត់បានតែម៉ាស៊ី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 ដល់ពេលដេលែងកាត់ងាប់ត្មងនឹងមួយដល់ពេលទី2បានតែធ្វើកញ្ចាស់គេនៅថៃកញ្ចាស់គេនៅម៉ាឡេហើយនឹងកញ្ចាស់គេធំជាងគេនៅកូរ៉េកុំអីនឹងបានអីចាយទេយើងហ៎សប្ងាយថៃនឹងប្រហែលទេបងប្អូនឮគេថាប្រហែល1លានណាអានឹងផ្លូវការប៉ុន្តែអ្នកនៅថៃប្រហែល600ប្រហែល2លានអីទៅយ៉ាងលឺនំផងក៏មិនដឹងអាខុសច្បាប់ផងអាត្រូវច្បាប់ផងក៏មិនទាន់បងប្អូនណាបើថៃឲ្យតែ200,000អ្នកអីណាមិនបាច់ដល់គឺឲ្យចូលដែរប៉ុន្តែ200,000អ្នកអីយើងដឹងដាច់បាយខ្លះនេះនៅស្រុកនេះដាច់បាយខ្លះហើយលុយនោះទៅយកពីស្រុកគេមកតាយកមកចាយនោះហើយនឹងលុយពីកូរ៉េមកសេដ្ឋកិច្ច3ហ្នឹងធំ3ហ្នឹងទី1ចាយលុយចាយលុយដុល្លារទី2បានអាវិស័យកាត់ដេរមករស់ហ្នឹងរួចហើយទៅធ្វើកាច់គេនៅថៃហើយលុយម៉ាឡេបើតាមតាការរោក្នុងស្រុកហ្នឹងបងប្អូនគ្មានទាំងយកទៅចាយស្អីបានទេងាប់បាត់សេដ្ឋកិច្ចដួលអលីអលត់ទៅហ្មងដូចមើលមិនឃើញថាតើត្រូវធ្វើម៉េចឲ្យសេដ្ឋកិច្ចវារីចម្រើនបងប្អូនយីទី1បងប្អូនត្រូវដាក់ផែនការដាក់ផែនការជាផែនការរបស់រដ្ឋធ្វើយ៉ាងណាក៏ដោយគ្រប់មធ្យោបាយកាត់ឲ្យបានការនាំចូលគ្រឿងឧបភោគបរិភោគសម្រាប់គត់គង់ក្នុងស្រុកសំបីតតលោមប្រាំងសំបីតការ៉េមបងប្អូនការ៉េមក៏នាំចូលពីស្រុកគេមកដែរត្រូវធ្វើឲ្យបានប៉ិនធ្វើមិនចឹងបងប្អូនធ្វើមិនទី1ពុកអលួយពុកអលួយធ្វើឲ្យតម្លៃផលិតឡើងហើយពុកអលួយហ្នឹងមិនមែនពុកល្មមទេណាពុកតាំងពីគេរត់រោងចក្ររត់រោងចក្ររត់ច្បាប់រត់ត្រឡប់ពុកអនុងរត់ពេលគេដំណើរការឲ្យណាមកយកលុយគ្រាន់ថ្ងៃទៀតនិយាយចឹងសុំសួរគេប្តឹងយើងទៀតណា
ថាយើងអត់ផោះតានចេះនិយាយអីទៅទៀតឡើយគុកច្បាច់ចឹងមិនស្រួលទេណាប៉ិនចំទី1ពុកអលួយដល់ពេលពុកអលួយតម្លៃផលិតវាខ្ពស់ដល់2វត្ថុធាតដើមច្រើនណានាំចូលពីស្រុកគេមកបងប្អូនបើខាងកសិកម្មផងជីកសិកម្មឯងនាំចូលពីថៃនាំចូលពីយួនកំពង់ទឹកតយោទឹកឯងនាំចូលមកដល់ពេលអញ្ចឹងយើងយកមកតធ្វើការងាររបស់យើងវាថ្លៃដល់ពេលផលិតមកអាផលិតផលយើងវាថ្លៃប្រកួតប្រជែងយកអត់បានអាក្រៅស្រុកទៅចូលមកលុបអញ្ចឹងត្រូវធ្វើម៉េចឲ្យអាគ្រឿងទាំងអស់ហ្នឹងផលិតនៅក្នុងស្រុកយើងបើសិនណាជាវាថាវាថ្លៃពេកអាកំពង់ទឹកកំពង់អីហ្នឹងណាមិនខ្ចីយកពុនណែឯងហ្មងរត់មិនយកពុនហ្មងដើម្បីឲ្យធ្លាក់ឲ្យវាធ្លាក់អាហ្នឹងដើម្បីឲ្យប្រជារដ្ឋប្រើហ្មងអាគ្រឿងអេដែលឧបត្ថម្ភវិស័យកសិកម្មទាំងអស់ជីស្អីហ្នឹងធ្វើម៉េចអត់ឲ្យឯងនាំចូលរួចហ្មងឲ្យឯងផលិតក្នុងស្រុកឲ្យវាទៀតដើម្បីធ្វើឲ្យតម្លៃផលិតហ្នឹងវាទៀតបងប្អូនទៀតតែពេលណាទៀតគឺអាផលិតផលខាងក្រៅហូរចូលរួចឯងយួនគ្រាន់តែបន្លែបងប្អូននាំចូលទាំងប្រមាណថ្ងៃមុនគេផ្សាយខ្ញុំភ្លេចបាត់ទៅមួយត្រីមាស2ត្រីមាសលែងរោលុយពីស្រុកខ្មែរនាំចូលតែបន្លែសោះជាង100លានដុល្លារយួនវាថាអូតែខ្វះទីផ្សារឯងទីផ្សារតែស្រុកមួយហ្នឹងហើយឯងរកទីផ្សារមិនឃើញទីផ្សារមិនកើតបងប្អូនបើរត់អត់គត់គុំអត់ជួយទាំងអស់ហ្នឹងបច្ច័យកទេសក៏មិនខ្ចីជួយអាឧបករណ៍សម្រាប់ផលិតជំនួយការផលិតទាំងអស់គេថ្លៃនាំចូលពីស្រុកគេមកជីនៅថៃមកបើ20ដុល្លារមកដល់នេះ40 50អារ៉ូប៊ីណេទឹកមួយនៅថៃ15បាតមកដល់ស្រុកខ្មែរ2000លក់សត្វថ្លៃ2 3ដងទៅរកស៊ីរមិចរស់ណាពុកអលួយអេឡិចត្រិកស៊ីធីយើងថ្លៃសាំងរបស់យើងថ្លៃហើយវាអត់គ្រប់ទៀតដល់ពេលអញ្ចឹងដឹកជូនរញ៉េរញ៉ៃគឺដឹងតែវាថ្លៃដល់ពេលថ្លៃវាមានតែនាំចូលពីស្រុកគេហ្នឹងមកយកមកប្រើប្រាស់ពីពួកផលិតក្នុងស្រុកវាថ្លៃវាត្រូវតែអញ្ចឹងហើយបងប្អូនពិចារណាមើលតើយើងធ្វើអានឹងអត់បានហើយតើនាំចូលហើយលុយយើងខ្ទាតលុយយើងខ្ទាតហើយដូចទឹកយើងអញ្ចឹងទឹកដូចលុយអញ្ចឹងតើណាបោះដុំថ្មចូលច្រើនមកអាទឹកខ្ទាតទៅក្រៅលុយយើងទៅយកពីស្រុកគេមកពីកូរ៉េពីអីពីអីពីអីមកបានចូលមកផ្ញើមកឲ្យនៅហ្នឹងនាំផលិតផលចូលស្រុកគេមកមកដល់ទិញរួចហើយគេយកលុយទៅវិញអស់ទៅរោងចក្រមួយឆ្នាំមួយឆ្នាំយកពីបូកទៅជាចំណូលរបស់ជាតិក៏ប៉ុន្តែម្ចាស់ថ្លៃហើយចំណូលបានមកបានទៅតែចិនតកែរោងចក្រនោះឲ្យនាំទៅស្រុកវិញអស់ទៅលុយនោះលុយចំណេញនោះប៉ុន្តែបូកសើចំណូលជាតិទៅទាំងអស់បងប្អូនមិនរស់កើតទេហើយបូកមកចំណូលជាតិចំណូលជាតិយើងឆ្នាំនេះឡើងប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះដល់ពេលប្រជាពលរដ្ឋគាត់ថាអញបូកក្បាច់ស្រីអញនឹងឡើងយ៉ាងម៉េចទៅប៉ុន្តែអញដឹងតែឆ្នាំនឹងយ៉ាប់ជាងឆ្នាំមុនលុយចាយបាគេថាចំណូលជាតិឆ្នាំនឹងឡើង 7-8% ណាឡើងជាងគេមកពិភពលោកឯណាគាត់ថាអញដឹងទេអើយអញចេះបោកទេបាញ់ដឹងតែឆ្នាំនឹងយ៉ាប់ជាងឆ្នាំមុនអញរស់ស៊ីផ្សើបានទេអញ្ចឹងហើយវាមិនអញ្ចឹងមែនណាបងប្អូនគេត្រូវគិតថាតើត្រូវធ្វើម៉េចឲ្យលុយដល់ដៃប្រជាពលរដ្ឋនោះគឺថាអត់បងប្អូនអត់ត្មងទុកអានឹងបានរួចហើយបងប្អូនពិចារណាមើលធ្វើតែវិស័យទេសចរខ្មែរយើងហូដល់កបងប្អូនចូលមកមួយឆ្នាំបានតែ20 30លានអ្នកបងប្អូនពិចារណាតើឥឡូវមក30លានអ្នកចូលមកក្នុងស្រុកយើងធ្វើបានបងប្អូននៅស្រុកគេដូចតៃវ៉ាន់បងប្អូនពិចារណាមើលជារដ្ឋមួយដែលពិភពលោកតិចណាដែលទទួលស្គាល់ថាតៃវ៉ាន់ជាប្រទេសរស់ស៊ីមិនបានទេណាបើយើងអត់ឲ្យគេដាក់ទូតទៅអីផងតៃវ៉ាន់ស្រុកខ្មែរក៏មានទូតផងពីព្រោះយើងចាប់ដៃចិនអញ្ចឹងចិនវាឲ្យចាប់ទូតតៃវ៉ាន់ទេអញ្ចឹងតៃវ៉ាន់គ្នាពិបាកណាស់ប៉ិនបងប្អូនមើលតៃវ៉ាន់និយាយពីសេដ្ឋកិច្ចវានិយាយពីកប៉ាល់ហោះវាបងប្អូនមួយថ្ងៃមួយថ្ងៃវាពីហោះសុទ្ធតែឆ្លងទ្វីបទៅសុទ្ធតែដូចទៅ
កាណាដាគ្រប់ទីក្រុងវាមកដង5-6ជើង5-6ជើងមួយថ្ងៃមួយហើយទៅសហរដ្ឋអាមេរិកទៅអីហើយប្រទេសតៃវ៉ាន់នេះអត់ទាន់ពេញលក្ខណៈជាប្រទេសផងបើសិនណាជាបើកថាវាជាប្រទេសចិនព្រមទទួលស្គាល់វាដាក់ទូតវិញមកមិនដឹងប៉ុណ្ណាទេបងប្អូនសេដ្ឋកិច្ចវាប្រទេសសច្ចរប្រទេសវាថាមហាហើយយើងបងប្អូន30-40លាននាក់ទេសចរមួយឆ្នាំឬអីយើងធ្វើមិនបានបងប្អូនយើងមានសមុទ្រស្អាតយើងមានបឹងទន្លេសាបយើងមានសត្វព្រៃរបស់យើងនៅជុំវិញបឹងទន្លេសាបបានតែទៅយួនបានតែទៅស្អីស្អីអូយវេទនាណាបងប្អូនមិនបានខ្មែរស៊ីទៅទៀតហើយស៊ីឡើងសត្វតែ7ចាប់អស់ខ្ទេចខ្ទីគ្មានសល់អីទេដាក់ដាំងអីស៊ីអស់ពុះអីអីលីងរត់អស់ហើយហើយមិនបានខ្មែរស៊ីទៅទៀតឥឡូវយួនទៅអស់កំពុងសោមបងប្អូននិយាយពីអស់និយាយពីស្នងអស់យកតាំងពីឯកូនក្តាមទូចទូចយកទៅធ្វើចំណីសត្វចំណីអីវាស្រុកវាដែរឲ្យអស់ហ៎ចំចំនោះហើយចូលក្នុងសមុទ្រយើងនិយាយពីឲ្យលុយអស់ហើយខ្ទេចខ្ទីអស់មិនសល់ទេបើយើងវិញបានទេសចរ30-40លាននាក់មួយឆ្នាំឧទាហរណ៍បងប្អូនសម័យតិចមើលសួរថាមួយថ្ងៃវាស៊ីបាយប្រហែលចានហាក់មួយថ្ងៃយ៉ាងតិចស៊ី3ចានណាហើយ3ចានបងប្អូនមើលស្រូវយើងបន្លែយើងអីយើងកុំឲ្យនាំចូលបានណាហើយចូលម្នាក់ម្នាក់វាស៊ីប៉ុណ្ណឹងសួរកសិកម្មយើងបំរើឲ្យវិស័យទេសចរប៉ុណ្ណាទៅបងប្អូនចានណាវារីកវាបានលុយអាវិស័យទេសចរក៏វាបានលុយអាវិស័យកសិកម្មបំរើទេសចរក៏វាបានលុយខ្ញុំថាគ្មានអីបាក់ធឺទេបងប្អូនស្រួលមកស្រុកខ្មែរខ្ញុំថាគ្មានអីបាក់ធឺទេបងប្អូនអស់ប៉ុណ្ណឹងក៏ដោយហើយសប្ងៃអូយម្ចាស់ថ្លៃហើយចិនណាបងប្អូនវាផលិតរបស់វាបានថោកថោកយកទៅលក់ជំនាញបរទេសណាដោយសារវាដើររកវត្ថុធាតុដើមនៅតែស្រុកគេទេបងប្អូនចិនវាទៅរកដល់អាហ្វ្រិកយកបងប្អូនអាចិនសសនៅអាហ្វ្រិកវាទៅធ្វើអីវាទៅធ្វើខ្នល់ឲ្យលួយឲ្យលួយឲ្យចឹងទៅមួយខ្សែពីរខ្សែស្ពានថ្ងៃមុនបាក់ស្ពានចិនធ្វើនៅអាហ្វ្រិកវាធ្វើឲ្យលួយឲ្យលួយចឹងទៅវាយករ៉ែយកអីយើងរ៉ែពូសັດរ៉ែស្អីវាដើរជុំដីជុំទីធ្លីថាសពតិចទីអើយដើម្បីយកទៅប្រទេសវានោះធ្វើវត្ថុធាតុដើមនៅនោះយើងសប្ងៃនឹងចឹងទេយើងចឹងហើយម្ចាស់ប្រទេសនឹងគិតតែវិទៅអូគេចែកណោតិចទួចសោយកកកកកគេថាអូងាប់ចោលស្រុកចុយម្លាយយ៉ាងនេះអត់ដឹងខ្ចល់អីទាំងអស់យ៉ាងនេះបងប្អូនហើយបើមិនជួយធ្វើគ្នាទេតើត្រូវធ្វើម៉េចបងប្អូនណាឲ្យខ្ញុំធ្វើម៉េចខ្ញុំចេះជប់អីបងប្អូនខ្ញុំទេវតាចេះជប់អីវាត្រូវតែទៅទាំងអស់គ្នានឹងបងប្អូនហើយបើថាចូលរួមទាំងអស់គ្នាណាបងប្អូនតាំងពីក្បាលរហូតដល់ចុងដៃចុងជើងល្វើកទាំងអស់ខ្ញុំតនីមកប្រទេសយើងយ៉ាងយូរបំផុត10ឆ្នាំឯងបងប្អូនដើរតន់ប្រទេសគេមានទៅមុខទៀតមានតែទៅមុខហើយមនុស្សដែលយល់ធម៌ដូច LDP ចេះទៀតផងបងប្អូននោះនៅក្នុងភាពកក់ក្ដៅកាណាដាអូស្ត្រាលីអាមេរិកសេដ្ឋកិច្ចវារឹងមាំមែនបងប្អូនតែការយល់ដឹងពីធម៌តិចហ៎ជីវិតរបស់វា lonely បងប្អូនខ្ញុំទៅដល់ប្រទេសហ្នឹងខ្ញុំមើលឃើញការកែប្រទេសច្បាស់លាស់មកស្រុកនោះបងប្អូនសិទ្ធិបុគ្គលសេរីភាពបុគ្គលត្រូវបានការពារយ៉ាងរឹងមាំបំផុតមកបងដូចថាសេរីភាពបុគ្គលបងប្អូនគឺប៉ះមិនបានទេបងប្អូនប៉ះមិនបានទេបើថាគេនិយាយពីរឿងភេទបងព្រោះភេទការពារភេទបងនិយាយពីរឿងពណ៌សម្បល់ស្បែកពូជសាសន៍ផងនិយាយពីការពារយើងមើលឲ្យតែកតុយភ្នែកយើងមើលរបៀបថាមើលងាយមើលស្អីភ្លាមរឿងភេទក៏ដោយរឿងពូជសាសន៍ក៏ដោយគឺអត់បានទេបងប្អូននិយាយពីច្បាប់វាតឹងបងប្អូនណាខ្ញុំមើលឃើញថាម៉េចទេខ្ញុំថាអីទាំងអស់បងប្អូនឲ្យតែចូលដល់លក្ខណៈជ្រុលហ្នឹងតែល្អឯងបងប្អូនចាំមើលផ្អែមជ្រុលណាល្អជ្រុលឲ្យតែជ្រុលគ្មានអីល្អអនុការពីសេរីភាពបុគ្គលជ្រុលជ្រុលដល់ជ្រុលយូរយូរទៅវាចេញអាភិប negative មកវាចេញអាភិបអវិជ្ជមានមកនៅក្នុងផ្ទះហ่าបងប្អូនច្បាប់របស់គេ
តែយើងជួលបន្ទប់ផ្ទះគេកម្រគេទុកបន្ទប់ចោលបងប្អូនឧបមាថាគេមាន5បន្ទប់ដល់ពេលគេនៅអស់3បន្ទប់គេមិនទុកទេអាបន្ទប់2ហ្នឹងគេជួលឲ្យមនុស្សហើយបានលុយមកបន្ទប់យ៉ាងតិចណាបាន500ដែរដល់ចឹងវាជួលឲ្យជួនកាជួលឲ្យកូនវាហ្នឹងមិនជួលឲ្យណាជួលឲ្យកូនវាហ្នឹងជួនកាកូនវាជួលឲ្យម៉ែវាហ្នឹងហើយម៉ែវាហ្នឹងស៊ីប្រាក់ទៅត្រែទីចឹងទៅជួលបន្ទប់កូនតែជួលច្បាប់របស់គេណាបរិវេណទៅនឹងណាយើងអត់អាចចូលបានទេព្រោះជួលឲ្យគេណាហីកូនអញអញចូលអត់បានទេម៉ែជួលផ្ទះឲ្យខ្ញុំអាចចូលបានទេប្តឹងបានណាអត់ចូលបន្ទប់បានដល់ពេលម៉ែឃើញកូនវាធ្វើមិនត្រឹមមិនត្រូវអីចឹងចង់ចូលប៉ុន្តែច្បាប់វាការពាររំមិនឲ្យចូលហ៎ដល់ពេលចឹងគាត់កាត់ចិត្តទេបងប្អូនឃើញកូនមិនខ្លាចកាត់ចិត្តដល់កាត់ចិត្តយូរយូរទៅវាទៅជាដូចអ្នកដតីច្បាប់ការពារបុគ្គលវាខ្លាំងពេកដល់ពេលយូរយូរទៅវាធ្វើឲ្យវាបាត់អាភិបកក្តៅដល់ពេលកូនយូរយូរម៉ែឪវាធម្មតាបងប្អូនឧបមាថាប្តីប្រាប់ថាឯងក៏មិនចេះដឹងរឿងអញច្រើនពេកដំបងដៃបាក់ចិត្តទេបងប្អូនបាក់ចិត្តទេពីព្រោះយើងនៅស្រឡាញ់ដល់ពេលគេមិនឲ្យយើងដឹងរឿងគេមិនឲ្យដឹងរឿងគេដល់ពេលយូរយូរយើងធ្វើចិត្តបានមានន័យថាយើងអត់ស្រឡាញ់អស់ក្តីស្រឡាញ់បានយើងធ្វើបានដំបងដៃវាធ្វើបានតកាយទេតែចិត្តធ្វើមិនបានដល់ពេលចិត្តធ្វើបានដែរមានន័យថាអស់ក្តីស្រឡាញ់ដល់ពេលម៉ែធ្វើបានអញ្ចឹងជាមួយកូនអស់ក្តីស្រឡាញ់ដល់យូរយូរកូនវាដឹងវារស់នៅនេះមានអារម្មណ៍ថាឯកោដើរដឹកឆ្កែទៅដើរស្អីទៅក្នុងតាមផ្លូវតាមអីអញ្ញឹមដាក់គ្នាហេឡូហើយមិនសូវហ៊ាននិយាយអូគ្នាខ្លាចរឿងដល់ពេលអញ្ចឹងជីវិតមហាឡូនលីបងប្អូនសេដ្ឋកិច្ចរឹងមាំមែនប៉ុន្តែការរស់នៅអត់ដូចខ្មែរយើងឯងខ្មែរយើងបងប្អូនបើកសាងត្រឹមត្រូវជីវិតមានភាពកក់ក្ដៅចូលមកដល់ក្នុងប្រទេសហ្នឹងគឺចម្លែកហ្មងប្រជាពលរដ្ឋនៃប្រទេសហ្នឹងគឺស្វាគមន៍ចេញពីបេះដូងហ្មងភាពកក់ក្ដៅនៃពលរដ្ឋយើងគឺមានហ្មងអញ្ចឹងបានខ្ញុំនិយាយថាយើងចំណាយពេលយ៉ាងយូរ10ឆ្នាំឯងបងប្អូនខ្ញុំថាប្រទេសយើងមិនបាច់ទៅធ្វើកិច្ចគេនៅស្រុកគេទេគឺយើងអាចរស់ស្រួលហ្មងប៉ុន្តែសុំតែម្យ៉ាងគឺចូលរួមធ្វើទាំងអស់គ្នាខ្ញុំគ្មានកាតព្វកិច្ចអីដែលត្រូវធ្វើតឯងទី1គ្មានកាតព្វកិច្ចអីត្រូវធ្វើឯងព្រោះរឿងទាំងអស់គ្នាមិនឲ្យខ្ញុំធ្វើតឯងទី2ចង់ធ្វើតឯងក៏មិនបានហើយវាមិនបានទៅទៀតបងប្អូនគិតយ៉ាងណាមើលត្រង់នឹងហើយដែលខ្ញុំចេញមកពីគណៈបកសំនឹងទីមកគឺខ្ញុំមកនាំបងប្អូនធ្វើដល់ពេលមានកំណត់ខ្លះថាខំវាសនាវាទៅមិនរួចទេអញសួរថាអញដែលថាទៅរួចពីថ្ងៃណាអញមកនាំឯងទាំងអស់គ្នាធ្វើតាឯងព្រមមិនម៉េចព្រមបោះសិលឹកឆ្នោតចូលក្នុងធំរួចហើយរួចហើយទៅផ្ទះវិញដេកអញធ្វើអីអញមិនកជាឯងណាប្រាប់ទៅហើយទៅទៅមុខវាំងឯងបោះសំរាមចោលឯងចុងងាប់ហើយហីលោកឯងគេបោះឆ្នោតឲ្យហើយដូច្នេះគេបោះសំរាមចោលលោកឯងរដ្ឋាភិបាលលោកឯងរើសទៅស្អែកអញរើសហ៎អញគ្មានរើសទេអញធ្វើច្បាប់ឲ្យឯងបោះកោតហ្មងចាប់ឯងដាក់គុកឯងទោះតែបានជួយសម្អាតប្រទេសទាំងអស់គ្នាណាអញមិនស៊ីឈ្នួលឯងទេណាអញដឹកនាំឯងដើម្បីឲ្យឯងជួយចូលរួមកសាងប្រទេសសុបាយទាំងអស់គ្នាតាមមុខងាររៀងៗខ្លួនអញមិនបានស៊ីឈ្នួលឯងទេឯងកំតាំងខ្លួនធ្វើម្ចាស់ឆ្នោតយើងជាម្ចាស់ឆ្នោតអរទេឯងជាម្ចាស់ប្រទេសអត់មានម្ចាស់ឆ្នោតទេម្ចាស់ប្រទេសឯងត្រូវទទួលខុសត្រូវលើវាសនាប្រទេសជាតិទាំងអស់គ្នាខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំតែម្នាក់សូមអរគុណ